បន្ទាប់តទៅនេះសូមលោកអ្នកស្ដាប់ជាទីមេត្រីស្ដាប់នៅកិច្ចពិភាក្សាដើម្បីរកវិធីធ្វើការអនុវត្តកិច្ចព្រមព្រៀងថ្ងៃទី23ដុល្លារ1991ឡើងវិញដែលប្រារព្ធទៅនៅថ្ងៃទី13ខែតុលាឆ្នាំ2018នៅវត្តពោធិវង្សសង់សៀវម៉ាងប្រទេសបារាំងក្រោមអធិបតីភាពរបស់ព្រះអង្គគ្រូងិនផេនតាមការដកស្រង់ដូចតទៅឡើងជំនឿទៀតសូមជួយគោរពនឹងការបិទយោទៅបានស្ដាប់ផងបើគួយស្ដាប់បានទៀតស្ដាប់ពោធិវង្សស្ដាប់បានស្ដាប់ខ្លះបើខ្លះចូលទៅអត់ទៅទៅទៅវិញសូមអរគុណដល់ស្គនតាមទៀតតោះនេះសូមនមោទនដល់ស្គនមកអង្គសូមនមោទនមកគុំដល់ប្រតិស្គនជាចាស់កម្មវិធីអាយតាអានសូមនមោទនលោកចៅអធិការរដ្ឋធម្មគុំសួយផងជាគិរិយន្តសូមអរគុណខ្ញុំបានសូមបងប្អូនសូមបងប្អូនសូមបាទផងដើម្បីឲ្យមានការបាទបាទផងរកកានិកនិយាយសម្បត្តិតាមនេះដូច្នេះយើងជួយយើងទុកថ្ងៃសម្រាប់ពិធីសាស្ត្រសកលគេប្រូក្រាមទីប្រកបដើម្បីមកមានការយល់ច្បាស់សូមអនុមត្តនិច្ចគុណរបស់មេត្តាចាស់ណាSon la marca de popular rock and roll. Son la marca de rock group. Son la marca de carnaval rock and roll. Son la marca de radio. Khom la sapra phiep son la mo pa lo lo frei. Te ko group. Sa la pan ko mo ke na pa yo pai ko ko cha la ko.Sau khi người chiến triệt đòi ra hai một phây phây đồ lá chỉ cách phương phương tầm thiết thì không có liếm diễn ra nhằm liếm cực cùng lúc khu một phây phây chàng rời phân tế ca đề an hữu vật cách phương phương thì không có liếm khởi ra mình toàn cực chung chơi mình toàn nguyênសូមអរគុណលោកទេកាវជាយើងហើយដូចនេះហើយខ្ញុំកណ្ណាមកទៀតមានបំណងហើយអរលោកទាំងឡាយទាំងកណ្ណាក៏មកអរញាតិយើងគ្រប់ចំណាក់ហើយនៅក្នុងគ្រប់ក្នុងកាលនយោបាយគ្រប់ស្ថាប័នគ្រប់សមាគមទាំងអស់រួមរស់គ្នាជាធនមួយដើម្បីស្រាវជ្រាវដើម្បីរៀនរស់ដើម្បីរៀនរស់មធ្យោបាយដើម្បីឲ្យប្រទេសកម្ពុជាយើងគ្រប់ផតចាក់អំពីក្រមហាសរាយដែលមានថាយើងឲ្យរួមផតអំពីនឹងអាណានិគមបត់ចិននឹងយួនដែលវាទីលើទឹកដីកម្ពុជាយើងសព្វថ្ងៃនេះជាច្រើនបន្តជាច្រើនកន្លែងទុកទូទាំងប្រទេសណាចក្រកម្ពុជាប្រទេស5ខេត្តក្រុងសមាគមយួនមានគ្រប់ក្រុមទាំងអស់គ្រប់25ខេត្តក្រុងហើយចឹងមួយជំនាញផងដែរហើយដូច្នេះហើយយើងអរគុណដែលជាអ្នកប្រកាន់ទៅជាសន្តិបតីសន្តិវិជាសន្តិបតីហើយនឹងអធិបតីទៀតយើងទាំងអស់គ្នាគូរីរោបសុបាយគ្រប់គ្រងជាគ្រប់មួយដើម្បីឲ្យដែលទីជាសម្បត្តិនេះហើយជួលកម្មវិជាហើយបានរៀបចំឡើងធំធាត់និងអភិវឌ្ឍហើយដល់ប្រជាជនប្រជាពលរដ្ឋខ្មែរយើងបានយកជឿជ្រាបនៅថ្ងៃ23តុលាឆ្នាំ91នៃពីកម្ពុជាតើរឿងរ៉ាវនេះបានកើតឡើងនៅ23តុលានេះដើម្បីសកស្ដាយឲ្យប្រជាពលរដ្ឋខ្មែរយើងហើយបានដឹងយល់បាទអរបានតាំងយោជ្រាបសពគ្រប់ជួយជួយទាំងអស់តាម23ដុល្លារមានប្រមាណទេដើម្បីជួយគ្រប់គ្រងយើងហើយប្រមាណប្រធានដើម្បីគ្រប់គ្រងហើយដូច្នេះយើងទាំងអស់គ្នាជួយផ្សព្វផ្សាយជួយរំលែកនៅកិច្ចប្រជុំទីក្រុងប៉ារីសហើយបានទទួលទទួលព្រោះឯងយើងផ្សព្វផ្សាយនេះ
្រោះអន្តរាយខ្លួនណាស់យើងទាំងអស់គ្នាដែលជាអ្នកជាសុខបតីគួរតែខំលះបង់នូវហៅថាសតិការបង្កើតនូវកិច្ចការវិញមួយមួយឬមួយក៏អ្នកនេះធ្វើក្រោយមនុស្សធ្វើមុនក្រុមមនុស្សធ្វើក្រោយក្រុមមនុស្សធ្វើមុននេះក៏សូមអាត្មាសូមបន្តដល់បីស្វែងរកនូវអសុបាយដែលធំមួយទាំងកោះទាំងកោះជាតិឲ្យបានធំមួយជ្រើសរើសយកថ្ងៃណាមួយដែលយើងជួបជុំគ្នាធ្វើសំឡេងជាមួយថ្ងៃជាមួយចែកដីក្រោកាឬមួយស្រីស្រីកាជាមួយបានសំស្របតែភាសាជាមួយបានធំជាមួយហើយដូច្នេះខ្ញុំកណាប្រាប់ពីសូមសង្ឃឹមលោកអង្គលោកលោកស្រីនិងលោកចាស់ប្រធានចារ្យនិងគ្រប់មានអ្នកការិយាល័យបានទាំងអស់និងគ្រប់សមាគមទាំងឡាយគ្រប់គណៈបាទទាំងអស់ជួយរួមរស់គ្នាដើម្បីសកលជាមួយគឺយួនគឺជួនអាណានិគមជួននឹងគឺថាកង្វល់វាជុះជួលវាទីប្រតិយើងហើយនឹងចិនកង្វល់វាមកពង្រីកនូវវប្បធម៌របស់វានៅសម្រាប់ប្រទេសកម្ពុជាយើងហើយនឹងជួយគណៈប្រតិភិនិស្ស័យចាក់បានតែប៉ុណ្ណេះដើម្បីគ្រប់គ្រងលើអរិយអំនុកអ្នកទាំងឡាយមានការអត្ថាធិប្បាយនិងមានសេចក្តីណាខ្លាំងការលោកណាមួយខាងណាមួយចំនួននទីម្នាក់មួយមួយចំនួននទីប្រកាសអនាគតរបស់មានមួយចំនួននទីដែរដើម្បីនឹងរៀបរាប់អសុបាយដើម្បីអត់បានរៀបចំរើគុណផលហើយសូមអរគុណលេខាសម្រាប់អង្គជុំផងគឺលោកអរិយបុផានធ្វើការយកបុផានដែលនេះចូលបែរវិញទួយជាកាអាចជួយធ្វើលេខាផងហើយនឹងកាត់ប្រាខ្ញុំគ្រប់ហាក់រីខែរបស់ខ្ញុំគ្រប់សហវិធានដើម្បីឲ្យមានចលនាហើយបែរតម្លាយយើងបានរីចម្រើនសូមអរគុណបាទមិត្តជាលោកប៉ោហមឆៃរគុណទីសូមអរគុណចំពោះហើយមានតែមួយអាចជួយបានលោកហើយបានសូមជួយថាទៅមកឲ្យប៉ោហមឆៃក៏ថាមិនអីទេបាទបាទសូមអរគុណដែលជួយគុំគុំតតមិនសូមនិមន្តទៅជួយគុំរកថាមិនពិតជាខាតផងដើម្បីអបអរកិច្ចប្រកបតការីសូមដល់បាយគុំព្រះអង្គគពីព្រះមហាខែបាយគុំដល់ប្រតិរៈទៅទីទៀតគឺទីរាល់អានដល់អង្គខែជរសរយោញាតទាំងអស់អាត្មាមកពីវត្តបញ្ញើក៏ហើយឈ្មោះសំសំដាគឺវត្តខំរែងស័យក៏ញាតញោមជាហើយវត្តបញ្ញើតាមគុំតាមស្រុកក៏ខ្ញុំគណៈអាត្មាមកមិញនឹងបញ្ញាបញ្ញាហើយតាមពីដំណឹងថាប្រជុំមកក៏មិនដឹងថាប្រជុំរឿងអីប្រកាសតែញាតញោមមកនេះក្នុងបំណងថាមកស្ដាប់ញាតញោមនេះមិនតែក៏ស្ដាប់ហើយយកយុវរយកគណិតការវិភាគពីស្ថានការរបស់ញាតញោមជំរឿនក៏បានដល់មកដល់ភាពញោមឲ្យចូលមកមតិយុវរហ្នឹងក៏អញ្ចឹងនឹកឃើញតែម្ដងឃើញហ្នឹងប៉ុន្តែអាត្មាក៏បានចាំថាដែរក៏រឿង23តុលាក៏កិច្ចប្រំពៃសន្តិភាពដែលប្រទេសបារាំងជាសហប្រធានរៀបចំបង្កើតមានកិច្ចប្រំពៃទីក្រុងប៉ារីក៏ហើយរហូតដល់ពេលនេះការអនុវត្តកិច្ចប្រំពៃទីក្រុងប៉ារីតាមគណៈកម្មាធិការសង្កេតឃើញគឺថាមិនទាន់បានអនុវត្តពេញលេញទេចំណុចក៏ដូច្នេះការបើមិនទាន់បានអនុវត្តពេញលេញអានឹងវាជាកាតព្វកិច្ចរបស់យើងជាដូចថាជាប្រជាប្រដ្ឋខ្មែររួមទាំងប្រសង់គឺថាត្រូវតែសំដែងត្រូវតែបង្ហាញត្រូវតែបន្តកម្មជាតតទៀតជាមួយនឹងប្រទេសជាហត្ថលេខីដើម្បីឲ្យគេចូលរួមជំរុញ
អនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសឲ្យបានពេញលេញបងហើយកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលផ្ដល់ផលប្រយោជន៍ដល់ជាតិយើងហើយជាពិសេសនោះដែលខ្ញុំកណាតបានឆ្លប់បានចាំខ្លះគឺថាគេតម្រូវឲ្យរដ្ឋាភិបាលក្រុងភ្នំពេញរដ្ឋាភិបាលក្រុងភ្នំពេញដែលកើតចេញពីឆន្ទៈរបស់ប្រជាប្រដ្ឋរដ្ឋាភិបាលខ្មែរយើងនឹងញញឹមក្រោយការបោះឆ្នោតដែលឆ្លប់បញ្ចាំងពីទឹកចិត្តនិងឆន្ទៈរបស់ប្រជាប្រដ្ឋរដ្ឋាភិបាលដែលប្រកច្បាប់នឹងគឺត្រូវតែលុបកិច្ចព្រមព្រៀងទាំងឡាយណាដែលរដ្ឋាភិបាលរដ្ឋកម្ពុជាក្រោមការដឹកនាំរបស់គណៈបកប្រជាជនដែលក្រោមតែញាក់របស់គណៈបកគុំនីរបស់ប្រទេសយួននឹងគឺថាពេលនោះមានការចុះបញ្ជីសញ្ញាកិច្ចព្រមព្រៀងមួយចំនួនដែលនាំឲ្យបាត់បង់ទឹកបាត់បង់ដីបាត់បង់សមុទ្រយើងហើយតែក្នុងនោះកាលណានិយាយដល់ចំណុចហ្នឹងគឺយើងស្មើសូមគោរពអ្នកដល់វិរៈភាពរបស់យើងទៀតពេលតែផងដែរយកខំប្រឹងប្រៃតទុះណាស់ក៏ដើម្បីការពារព្រំដែនទឹកព្រំដែនគោកព្រំដែនសមុទ្ររបស់យើងទៀងទាហើយពេលដែលក្រោយការបោះឆ្នោតហើយគឺថារយៈពេលជា27ឆ្នាំរហូតដល់27ឆ្នាំហើយគឺនៅតែមិនទាន់បានអនុវត្តពេញលេញក្នុងចំណុចហ្នឹងក៏ហើយក្រុមតែអនុវត្តមិនពេញលេញនេះគឺថែមទាំងយករដ្ឋាភិបាលដែលកាត់ចេញពីការបោះឆ្នោតក្រោយក្រោយមកទៀតហ្នឹងទៅជាការបំប្រប់កិច្ចបន្ថែមឲ្យយួនហ្នឹងកាន់តែមានគឺថាមានព្រៀបលើផ្នែកនេះខ្លាំងទៀតក៏អនុណាតជាការពិបាកក៏ហើយដល់ពេលយើងនិយាយច្រើនដល់ចំណុចហ្នឹងគឺយើងបន្តដល់អ្នកដឹកនាំបច្ចុប្បន្នគណៈបកប្រជាជនកម្ពុជាហើយក៏យើងបន្តដល់មេដឹកនាំគណៈបកឆ្លាក់ទៀតដែលចូលរួមប្រគ្រប់កិច្ចនេះទៀតក៏គឺថានេះខ្ញុំកណាស្មានមិនដឹងថាអ្នកណាឆ្លាក់ទេនៅក្នុងចង្កោនឹងប៉ុន្តែទាំងអស់ហ្នឹងជាការគិតជាការពិចារណាហើយយើងសោកស្ដាយរបស់គ្នាក៏ដូច្នេះនេះហើយគឺការអនុវត្តมันបានពេញទេបើអនុវត្តมันបានពេញទេគឺថាពេលហ្នឹងកិច្ចព្រមព្រៀងបើពេលហ្នឹងកិច្ចព្រមព្រៀងគឺថាញោមជាបញ្ញវន្តជាសកលអ្នកចេះស្ដឹងសកលទៅជាអង្គយល់ហើយក៏អាត្មាចេះតាមញោមទេបាទបងលើកនឹងចំណុចមួយទៀតហើយចំណុចមួយទៀតគឺថារឿងការអនុវត្តសិទ្ធិសេរីភាពលោកដល់ពីឥឡូវនេះគឺនៅតែបន្តហើយយើងផ្អែកនឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងនិយាយថាដំណើរការលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសខ្មែរយើងផ្អែកលើទីក្រុងប៉ារីសកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងហើយដល់ទៀតពីខាងរដ្ឋាភិបាលខុសច្បាប់ស្បថ្ងៃគេថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្លាប់បាត់ទៅហើយពិសេសខ្ញុំកណាស្មារក៏មិនដឹងថាត្រូវយល់យ៉ាងណាដែរចំពោះបញ្ហាហ្នឹងញោមអ្នកស្បថ្ងៃញោមអាចជួយវិភាគជួយដោះស្រាយជួយបង្ហាញផ្លូវផងតើកិច្ចព្រមព្រៀងទីក្រុងប៉ារីសវាមានសុពលភាពកម្រិតណាក៏រហូតដល់ពេលណាបងវាអាចផ្លាស់វាអាចផ្លាស់ដូចជាថាដែលអត់ក៏ហើយចំពោះដំណើរការតទៅមុខទៀតខ្ញុំគណៈអាត្មាថាយើងត្រូវតែបន្តទៀនទៀតតទៀតជាពិសេសគឺថាកម្លាំងប្រសពកម្លាំងញាតិញោមចូលរួមគឺត្រូវតែបង្ហាញពីទឹកចិត្តខាងទៀតរបស់យើងទៀនទៀតក៏ហើយបើយើងមិនទៀនទៀតយើងមិនធ្វើសកម្មភាពយើងឈប់ហើយយើងមិនឲ្យតម្លៃអំណាចថាកិច្ចព្រមព្រៀងហ្នឹងគឺដូចជាថាយ៉ាងម៉េចណាក៏ហើយអ្វីដែលគេចង់បានគឺថាគេចង់ឲ្យកិច្ចព្រមព្រៀងហ្នឹងស្លាប់ទៅអញ្ចឹងខ្ញុំគណៈមកយល់ឃើញថាផ្នែកទី3តុលានេះមានសារៈសំខាន់ណាស់ក៏
ជួយដល់ប្រទេសខ្មែរយើងហើយជួយការពារទឹកការពារដីរបស់យើងហើយសូមនិយាយបងសូមនិយាយក្នុងទីនេះហើយនិយាយឲ្យចំមកទៅបងដើម្បីឲ្យញាតិញោមខ្មែរប្រសងទាំងអស់ត្រឹមថាអ្នកដែលមិនអនុវត្តកិច្ចប្រឹងប្រែងទីក្រុងប៉ារីសនោះគឺគណៈបកប្រជាជននឹងឲ្យបងព្រោះការបង្កើតរដ្ឋបាលចម្រុះក្រោយការបោះឆ្នោតមកនេះគឺគាត់នឹងឲ្យជាអ្នកមេឃុំតបឲ្យអនុវត្តកិច្ចប្រឹងប្រែងទីក្រុងប៉ារីសនោះហើយមិនត្រឹមតែអនុវត្តតបធ្វើបាបអ្នកប្រជាតបតៃអ្នកជាតបតៃយើងក៏សោកដែរចូលទៅក៏ទៅទីលុយទីកាក់អីចាញ់ព្រៀបគេគណៈបកគុណបាញ់ហ្នឹងក៏ខ្សោយដែរចូលទៅចាញ់ព្រៀបគេទៅក៏លោកតម្លៃលោកអីចឹងទៅធ្វើឲ្យយួនហ្នឹងបាក់ចិត្តធ្វើឲ្យលោកហ៊ុនសែនបាក់ចិត្តហើយគោលនយោបាយរបស់គណៈបកប្រជាជនដែលបំរើយួនយួននៅក្នុងគណៈបកនៅក្នុងក្របខ័ណ្ឌយើងហ្នឹងគឺគេធ្វើវិធីគ្រប់បែបយ៉ាងដើម្បីស្ទក់ដើម្បីជំរាបកំហែងសម្លាប់ដើម្បីឲ្យតែសម្រាប់ជំនាន់របស់គេគឺគេធ្វើមានញើទេបងដើម្បីរៀងរៀងមិនឲ្យចាក់អង្វត្តកិច្ចប្រពៃទីក្រុងប៉ារីសនឹងបានគឺដោយសារឆន្ទៈរបស់គណៈបកប្រជាជនហើយមិនព្រមអនុវត្តមិនព្រមលុបកិច្ចប្រពៃទាំងឡាយណាដែលខ្លួនធ្វើដោយខុសច្បាប់ជាមួយនឹងជួនកុម្មុយនីសនោះបងឡើយនឹងជាការគួរឲ្យតបដាល់បងខ្ញុំគណៈខ្មាស់សូមចូលរួមមតិយោបល់របស់អ្នកចាស់នេះជាការគិតពិចារណាបងខ្ញុំកណាផ្មាទេហើយយើងនៅតែបន្តយើងនៅតែគោរពឲ្យតម្លៃហើយជាយោបល់អាត្មាគឺថាកាលណាបើយើងគោរពយើងឲ្យតម្លៃគឺថ្ងៃ23តុលានឹងក៏នៅតែមានប្រពលភាពសម្រាប់ការអនុវត្តសម្រាប់ទានទាជួនដល់ប្រយោជន៍ជាតិយើងក៏សូមអរគុណសូមផលគុណចប់
thiên nhiên thì hiền, thiên nhiên của linh thì nhân cây ẩm, thiên nhiên tóc bạch dần, thiên nhiên tầng rốt thía, tầng cây tóc rốt nữa lại cái tầng ốc. Được cho nên khi mình đã biết trong ca bỏ cho nó tầm bây giờ cả là bác sĩ nhắc cả thề. Thì chẳng hơn bao giờ, cuộc sống nó bạn không sắc sáng, sẽ chiếu ẩm tì mô là phép là quay về trong cái chia là hốt mà đó ngày đi khai tới kỷ đảo nâng mô là phép thông cứ ẩm khô chiếu tiên rồi bọt chút mà nó cầm thẳng chỉ bộ chiếu tiên như cái ngọc liên là người ta là cầm ý chân năng mình quan trọng vô rơi chất tập trọng vô rơi mốc cứ dôn cái tiên mốc chiếu tiên trọng dưỡng đói cắt mốc ông ca sở hạ chia tiết khả năng này ông ca sở hạ chia tiết dôn khơi thà rồi bọt mai trả hóng bằng phương ca bạn có túc bốc một đêm tao phải chịu vật mà nó ở chỗ chỗ liên tục ta thấy cảm cúc bệnh gian trên cái ông ca hạ được cái chiếc là mời thì nhớ thì tân rương trọc má là mời thì chôn mà rọc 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 con đáy thì ạ của thó dù nó khi tân rương muốn thì lớp tốt một chiếc tiến cảm của chí ở bạn muốn ông ca hạ được cái chiếc cho nên nói rồi thì cả chiếc tiến rồi bỏ kế cái một sốc trong một trống đại là nghiêng, nâng nghiêng cả cùng lý rư và đại kê do cái bộ phong. Hôm nay mà lúc cùng với chiếc này trọc tế, đôi khi là chiếc tống, thay một rấn, phần tài là cái ấm. Ấy, khi mà tóc oi nghiêng, ở trang là mai là hôn ở đó tập này. Để khi mà tóc bán cái an ấy, an, cái bây giờ là an ấy. Thì lúc kia thì tầm mặt cái bối cho nó một cái bây giờ là một con vừa rớt ra cùng mỗi lần. Chân hơi, trong kia là kỳ châu lũ hơn. Thế bán trong các thời lệ cá, tóc rút bạch gián, tầng cao liệt, này khăn, nâng côn cá ra bọc, một phây bạch đỏ lắm, một con bà búa rất cao tầm bùi, con tai. Thế bán xuyên tiên tăng kỳ ngay, một phây bọn hai tay đỏ lắm, một con bà búa rơi bạch đỏ bùi lấy. Cứ khi mình bán cửa rút thì, rút. Rồi ông ca đã hạ được chi tiết được hiếp trong với các bậc nào khi nào mời quân và vừa rồi cả sợ bấy thế chú rùm đấy thế thì chú giang là ở chế quan trị nạc nào dương bạn bận tử học nhà hóa thạc tiền lúc tiên bận bàn trị nạc nào chế thì chăng cái lạc pháp của bậc thân một đất cái lạc pháp tiên trực bách trị nạc trị nạc của quân tế thì bạn ngọt lên sự hướng ạ bậc cùng à bà cũng nó ban ngày thì kỳ mình tập chất từ người cả bọc nó thì nó khía lớn hơn là còn to có rứa cổ rồi có thể sau này của môn khía được khai môn kỹ nhất khai được hàng bảy nhóm bảy bảy nhóm là mấy thuốc à bà cùng mình trong từ một cõi cả bọc nó ấy thì tiên kia căn ở này thì lúc lại thì lúc có vô trốn ấy biến ra trong bị bắt qua đi rồi hốt mà đào bắt cho bọn ấy dương chạm hai cái thằng được nó đây đây chạm này đây đây này phục luôn chạm mũi mình đang miên tóc có thể là mũi để miên ra trong bị bắt nhiều chỗ ra một cái là gì nhỉ miên tại ngoài những mũi cột thế nữa là khi xem thế nào rứa cổ thì cắn lòng nát vang một khả năng chạm mũi như khả năng bắt không dừng vậy này khai tổng mua những cái khai phạm phí khai đặc đảm những cái con nô khai phạm phương rất là hà mối cùng lệ trong ra là được tránh thì cái đó cũng nói cho rõ phút mà đó phải cho bọn đi xong thì thêm một máu rồi hôn mà đó khai đi biết cho rõ mà đó khai đi biết tao chỉ tổng mua cho năm thôi để cho bọn chứ nào là chứ nó bây giờ tổng mua cho năm đi ยังเคยหายทางคณะปฏิบัติเชื่อว่าคำเปล่งประกาศนั้นไปยกขึ้นเองคนแต่ยังไปคลาดก็จะเริ่มรู้จุดมุ่งหมายรวมโลกชั้นเจ็ดปฏิบัติไทยปฏิบัติธรรมเคยไปโชว์รวมในสหการในขนมเทียนมุ่งหมายเขาจะโชว์จุดมุ่งหมายถึงบ้านหมายบ้านไอ้ใจเคลียร์รู้มารยาทเลยเราบอกมันอะไรที่มันบ้านต้องเอาคณะปฏิบัตินั้นnên chúng ta chơi một cuộc chơi kế thì ba mình đi cho bạn cả hỏi
ហើយយើងកំពុងតែខំប្រឹងប្រែងធ្វើយ៉ាងណាទីទីដល់ឯងនាំយ៉ាងណាវិជ្ជាឬក៏វិជ្ជាដល់តែទៀតគេជំរុញឲ្យមានការបោះឆ្នោតតាំងពីថ្មីខាងបដិវត្តការជួបខ្ញុំកណាខ្ញុំនេះគឺថាមិនយល់ស្របទេនឹងបោះឆ្នោតតាំងពីថ្មីប្រហែលជាហ៊ុនសែនមិនចង់បានដែរឬមួយក៏គាត់ចង់បានក្នុងគណៈមួយដែលឲ្យគណៈបករបស់លោកប្រតិជាមួយលោកខឹមទៅខាងចូលទៅប្រគល់ប្រជែងតែក្នុងលក្ខណៈមួយដែលមិនមានសេរីភាពដូចជាមុនមុនចឹងគឺជារៀបប្រដែប្រដែដែលអាចកើតមានឡើងវិញនេះថាខ្ញុំកណាសម្បត្តិនឹងបានប្រមាណមិនឃើញចឹងអញ្ចឹងហើយបានថារហូតមកដល់ថ្ងៃនេះមកជុំបាយតែមួយហើយជាជំរឿនចូលក្រោយគឺជារឿងដែលធ្វើយ៉ាងណាឲ្យសាធុអន្តរជាតិនឹងគេទទួលស្គាល់ថាឆន្ទៈរបស់ខ្មែរគឺចង់បានអីចង់បានការផ្លាស់ប្ដូរតែផ្លាស់ប្ដូររបៀបណាផ្លាស់ប្ដូរទៅតាមការបោះឆ្នោតចាញ់គេរហូតហើយសាធុអន្តរជាតិនឹងតែជំរុញឲ្យខ្មែរទៅបោះឆ្នោតទៀតដោយយល់ថានេះជាអង្គើអសង្សាជាការតោះត្រង់មួយអសង្សាបរិវត្តការជួបនេះក៏ចង់ដែរថាចង់ធ្វើឲ្យមានការរំដោះត្រង់រំដោះនូវអសង្សាដែរជាជាងតែឆ្នល់បាត់ចុះបរិវត្តមិនទៅនិយាយពីអសង្សាតែមិនដែរគឺចំនួនខ្មែរក្រហមគេធ្វើបរិវត្តគឺគេមកហូរឈាមហើយអនឡាញក៏ធ្លាប់ដែរអានគាត់នៅក្នុងបរិវត្តហើយគាត់ភ័យដែរដល់នឹងថាបរិវត្តចឹងគាត់ឲ្យតើមានអីណែចំណោទបញ្ហាអីគាត់ទម្លាក់ទៅលើបរិវត្តហើយនឹងពីព្រោះគាត់ថាអីរឿងបោះឆ្នោតគាត់អត់ភ័យគាត់អត់ខ្លាចគាត់ឈ្នះរហូតយកបាយឈ្នះឈ្នះគាត់នឹងឈ្នះរហូតរហូតមកដល់ដល់ថ្ងៃនេះគឺច្បាស់ដូច្នេះមកជួបហើយតែខ្ញុំកណាខ្ញុំបានជម្រាបនេះគឺថាយើងធ្វើបរិវត្តដើម្បីធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋខ្មែរភ្ញាក់រលឹកដឹងខ្លួនឡើងថាស្រុកខ្មែរមានបញ្ហាហើយបញ្ហាមិនមែនទៅរឿងខ្មែរឬខ្មែរទេគឺជាបញ្ហាដែលបរទេសនិយមទៅកាត់តលមានយន្តនឹងចិនគេដែរហើយជាពិសេសយន្តនឹងចិនដងតែសប្តាហ៍នេះទីមួយយុវជនកដោអំណាចនៅខាងរដ្ឋបាលរបស់ខ្មែរភាគច្រើនច្រើនតែជំនឿយួនតែគេមកនៅក្នុងប្រទេសយើងនឹងពេលតែចាប់ពីឆ្នាំ1979មកនឹងគេចូលមកនៅនឹងហើយគេថាគេថយទៅវិញមិនមែនគេថយទៅព្រឹកហើយយប់ឡើងទៅឆ្លងមកវិញដូច្នេះគេត្រូវទៅពីវិញនៅក្នុងរដ្ឋបាលរបស់លោកខ្មែរអញ្ចឹងខ្ញុំក៏បានមានតែប្រងតែប៉ុណ្្នឹងទេថារឿងរបស់ខ្មែរជារឿងរំដោះត្រកមិនលោកបោះឆ្នោតទេអរគុណអរគុណបាទអរគុណលោកគុំសំភារផងអរគុណតាមសម័យទេជាជាជាលោកគុំបានតោះខ្ញុំចង់ជូនជំនួយខ្ញុំចង់ឡងទៀតចង់មកការបខានតិចបើសិនជាអាចបខានបានហើយមានយកអពុឆាចង់ជំនួយទៀតណាខ្ញុំជួយនេះខាងជំនួយឡងនេះបាទខ្ញុំនិយាយមកចិត្តមកអត់ទេខ្ញុំចង់ជួយខ្ញុំសូមលោកគ្រូថាមានចង់ដឹងថាមានវិធីសាស្ត្រអ្វីដើម្បីធ្វើឲ្យអឺគេគ្រប់ទៅបាននេះក៏អង្គវត្តទៅក៏មានប្រយោជន៍ចូលមកថាជួយផ្សព្វផ្សាយណាខ្ញុំអរគុណបាទយាយយើងបានជួបជុំគ្នាដោយសារយើងមានទុក្ខរយពោះបញ្ហាជាតិយើងដែលយើងមានការលំបាកក្នុងការអាស្រ័យពីបញ្ហាជាតិរបស់យើងចឹងខ្ញុំសូមគ្រប់ទាំងអស់គ្នាដែលជាជាតិខ្មែរបានជួយមកថ្ងៃនេះដើម្បីប្រព្រឹត្តគ្នាដែលយើងរកផ្លូវអីដើម្បីទទួលស្គាល់បញ្ហាសុខភាពយើងដែលកំពុងជាប់ជាប់នៅក្នុងមន្ទីរហៅប្រកបនយោបាយមួយដែលយើងមិនអាចនឹងដោះស្រាយបានជាងគេទេបាទអញ្ចឹងខ្ញុំបានឈ្មោះកូនណាហើយ
ក្រោយមកគឺយើងបានពីប្រព្រឹត្តទីក្រុងប៉ារីសពេចអីមនាការជាមួយមកដើម្បីឲ្យយើងបានសន្តិភាពបកាយជោគជ័យមិនបានសន្តិភាពដោយសារតែយើងមិនបានគោរពមួយក៏យើងមិនបានធ្វើកិច្ចការឲ្យបានជាប់លោកពីលេខបានយើងសង្កេតឃើញមានបញ្ហាមកដល់ដល់ថ្ងៃនេះអញ្ចឹងរឿងបញ្ហាកិច្ចប្រតិភិក្រុងប៉ារីសនេះវាកើតនៅឆ្នាំ1981កាលនោះគឺយើងអង្គនេះបានចូលរួមដល់ស្រ័យអបទីដែលមានប្រតិភិទាំងអស់ប្រទានឱកាសរដ្ឋជាតិជាមហាអំណាច5បាននិយាយឲ្យយើងមានសន្តិភាពបាទយើងមានសន្តិភាពគឺយើងទុកមហាអំណាច5ឲ្យជាច្បាប់ចាំយាមទឹកដីរបស់យើងចាំយាមនគររបស់យើងជាពិសេសលោកខ្ញុំបានកត់ត្រាពីប្រវត្តិសាស្ត្រពេលនោះខ្ញុំបាននៅទីកន្លែងនោះផ្ទាល់ពេលដែលនិយាយអង្គរប៉ារីសនេះហើយបានជ្រាបអរគុណចំពោះអង្គការសហជីវជាតិនិងក្រុមប្រទេសចុះហត្ថលេខាទាំងអស់ដែលឲ្យកត់ត្រាចំណាំឲ្យឲ្យទុកជាច្បាប់ដើម្បីចាំយាមនគរយើងមិនឲ្យជនបរទេសណាមកឈ្លានពានលើទឹកដីយើងបានទេដូច្នេះឥឡូវនេះបងប្អូនជាតិខ្មែរទាំងអស់បានឃើញហើយសិទ្ធិភាពដែលគេធ្វើបាបយើងគេសម្លាប់ជាតិយើងគេបំផ្លាញទឹកដីយើងផ្នែកចិត្តគេវាយប្រសងតាមតែធ្វើចិត្តដែលគេចង់ធ្វើដូច្នេះយើងជាខ្មែរដែលកាន់ព្រះពុទ្ធសាសនាមិនទទួលបានជាដាច់ខាតដូច្នេះមកយើងមិនទទួលបានគ្រប់កលៈទេសៈគ្រប់អំពើរបស់អ្នកដែលធ្វើមកលើយើងតែយើងជាខ្មែរម្ចាស់ទឹកម្ចាស់ដីនេះយើងធ្វើយ៉ាងម៉េចដូច្នេះយើងមានថាផ្លូវមួយទេផ្លូវមួយនេះតែយើងចូលទៅដើម្បីរកសន្តិភាពឲ្យខ្មែរអញ្ចឹងអាផ្លូវជិះវិញក៏យើងអត់ចេញដាក់ទៅក្រោយដែរតើបងប្អូនយល់ខុសអត់ខ្ញុំទេយើងត្រូវចេញអាផ្លូវនោះដែរចូលផ្លូវនោះគឺចេញផ្លូវនោះអត់ចេញផ្លូវក្រោយទេតែចេញផ្លូវក្រោយគឺវិញអញ្ចឹងខ្ញុំនិយាយថាខ្ញុំបាននេះបាននាំបងប្អូនជាខ្មែរទៅកាន់សហធានប្រទេសបារាំងណានៅក្នុងឆ្នាំ2013ឲ្យយកអាកិច្ចប្រំពៃនេះមកអនុវត្តទោះបីបើសិនជាมันមានការឆ្លើយតបអ្វីក្រោយនោះមិនបញ្ហាអីទេព្រោះបញ្ហាអ្វីឲ្យតែយើងបាក់ធួរឬបាក់ប្រាក់គេយើងមានអ្នកខណ្ឌិកៈធំធើយើងមានកណ្ដាលធំធើដែលយើងប្រឹងគេយើងផ្ញើទៅគេសម្រាប់នេះវាស្វាគមន៍ត្រឡប់អញ្ចឹងបាត់ជាខ្ញុំបង្កើតនៅអង្គការមួយឈ្មោះថាអង្គការជីវិតខ្មែរដើម្បីជាស្ពានដើម្បីអនុញ្ញាតទៅសហគមន៍និងអង្គការសហជីវិតជាពិសេសទេបរាងនឹងអូខេមើលឃើញពីទង្វើដែលគេធ្វើមកលើជីវិតនេះជាពិសេសទេបរាងហើយនឹងអន្តរជាតិហើយខ្ញុំបានធ្វើបានកម្មច្រើនណាស់អញ្ជើញបងប្អូនឲ្យទៅចូលរួមជំនាន់នោះក៏ជាមានបងគ្រូនិមន្តទៅដែរហើយបងបានមានបន្ទូលថាមានតកិច្ចប្រព្រឹត្តទីក្រុងប៉ារីសទេដែលជាកូនសោវិសសម្រាប់ធ្វើការដោះស្រាយបញ្ហាអស់នោះប៉ុន្តែខ្មែរយើងមិនទាន់ចេះប្រើកូនសោហ្នឹងបានចឹងកូនសោហ្នឹងតើតែយើងចេះប្រើទីអាចដោះបញ្ហាទាំងអស់នោះបានព្រោះយើងដឹងហើយថាប្រទេសយើងជាអំពើឈ្លានពានពីសំណាក់កុម្មុយនីយួនហាណូយសប្តាហ៍ទុកដល់មួយទៀតកាលឆ្នាំ2013យើងឃើញយួននេះឥឡូវ2018នេះចឹងបាទដូច្នេះមុនរដ្ឋធម្មនុញ្ញរបស់ខ្លះអញ្ចឹងចឹងក៏ចាប់ចំណុចនេះព្រោះយើងហ៊ានយើងមានមហាអំណាចប្រាជាឆ្មាំសម្រាប់យើងយើងតែបើយើងអត់ចេះទៅដាក់មហាយក្សទៅប្រាំនៅទេដោះបញ្ហាដល់ខ្លួនទេអញ្ចឹងមហាយក្សទៅប្រាំនៅចាំជួយជាខ្មែរ
นาคำลูกคือไม่นาคำรักไม่นาคำไม่ยุ่งไม่บังจะร้องม้าสำลักร้องม้าอัตโนโรมุกเคยพ้องต่อไปนี้เนี่ยอัตโนโรมุกเคยพ้องแล้วชาติเราที่เราพิพากษาไปต่อสำลักที่จะการมาชมสำลักหรือไปหาหนังไปฟังจะเอาเงินส่งชีวิตชีวิตไม่ออกไงยังมาชีวิตเย็นยังมาชีวิตเย็นเป็นลงชนะมาก่อนผมไม่ได้จะตักไว้แต่จะพูดอย่างนี้ก่อนเลยตอนนี้ทำไมเนี่ยจะตักไปเป็นไหวโจรมาไหวยืนยืนรีอยู่กับฉันจิตไม่ทำดังจิตไม่ทำดังที่ผู้นั้นลื้อสมองผู้มันดังหรือไปหาหนึ่งยืนนั่งผู้ยืนเคยตักตอกเวียนยืนเคยหมอกเวียนสิ่งนั้นผู้ยืนนั่งสิ่งนั้นผู้ยืนโยม้าผู้ยืนโยม้าจำในตัวเวบันทึกจิตจำบางช่วงจิตเห็นไหมนะพี่ว่าที่การใส่มาปุ๊บนั่นนะจำเขาไหมที่มาหมดหรอบ้านฉันดึงไปหาตอนนั้นบางคนมาชีวิตให้มึงลองมาจัดสรรคงกับปันเดียคงจะไว้เดียเป็นสายมาเอาตาเอาวุ่นจบรู้ไอ้คงสุนัขมาเดียเลือดจิตต่อเติมก็ต้องจัดเลือดตรงจิตต่อแต่ถ้าเลือกหายเป็นไอ้เป็นเลยไอ้ออกตั้งจิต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 สิบปีออกและอะไรที่มันไปยิ่งไกลนี้แล้วสองเส้นยืนยืนแม่พอมันนับเทียบมาตอนชนะมาควันผมบนโดยไฟสับผมไปรับแต่กระดุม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 ไปโดนไอ้เมาวิบมือรอมาหายแค่แต่กระดุมกระดุมเมาเพียงกระพงในสังกายเกิดได้ถ้าเอาจับของมุดล่างบาดจับของมุดล่างทำไมเมื่อการทุกตัวอยู่มือสักเลยพยองนั้นเกิดถึงยิ่งหรือจะยูนมาโจมตีเพื่อนบ้านจับมันได้สักจับของมุดบาดจับของมุดแล้วก็ทุกตัวอยู่มือนิดเดียวแล้วพอเราเอาหนุ่มปัดหนุ่มไว้นั่นเราหายปวดเก่าเก่าตรงอยู่ไปแล้วถึงมือพวกกองตัวไปปัดตัวเป็นม้าถึงมือเก่าคนเล็กไปได้บอกกับมุดกับไม้กับมอกนั้นตัวเราจีจุ่มกับตัวมือนั่นก็ตาใส่เนี่ยแต่ตาใส่เนี่ยแจกสิบเดียแต่เรื่องไก่โปรพิกโปรไฟนี่ยืนเติมทวงการตอกไฟไปหาหนึ่งจมูกหนึ่งเนี่ยน่าจะชิมเพียงยืนเติมแล้วแต่ละตัวยืดยืนตัวทำไมไม่ตัวเช่นละตัวยูนี่อะไรนะที่มันชิมเพียงหนึ่งเนี่ยอะไรที่มันชิมเพียงหนึ่งหาอยู่ที่ชิมเพียงเนี่ยอะไรมาทายเจ็ดเดือนจะให้ช่วยเจ็ดตั้งมือเด็กเจ็ดลำไปตัวการอักบ้านยืนอักเงินเธอทำไมยืนตัวตุ๊กตัวลูกนี้ถึงมือหยุดเอาหลังนี้ไปก่อนหัวเด็กยืนเราทำไมยืนนั่นเจ็ดสามที่รูปรุ่งเรียบมารูปหนึ่งนี้ทำไมเธอไม่ย่ออักเงินมือมาวงการปารีทำไมเอายืนมีความเพียรมาอักเงินตอนเด็กเนี่ยตอนย่อปารีนี่ไว้เมื่อเด็กจะรอปารีนไว้ตอนเด็กต้องเข้าถอยไว้แล้วบางยืนรับสบายหนึ่งชั้นดำไปอ้อยเวียนช้าวิวิเราต้องชีวิตทางเก่งโปรพรีนี่ให้ในยืนอายต้องใส่ครุบเอาไว้เอาไว้เอาต่อชีวิตเนี่ยรวดลุกอ้อฟีลเพิ่มชีวิตรบกยืนให้หนึ่งชั้นหายดังปากพูดในที่มนุษย์นอนเกี้ยวมาพูดว่าชีวิตเอ๊ะใครยืนเกี้ยวปีใบเนี่ยดูเอายืนตัวใบเนี่ยเอ๊ะฉันยืนบานโปรบรีเนี่ยนะก็มาสำหรับชีวิตที่ก็มาใบยืนชีวิตที่ก็มาทั่วมาจนชีวิตที่เล่าสมองสมาธิแล้วถึงมือคนนี้คือจะเล่าอย่างไรถึงมือจะมือตั้งตกตัวเป็นเงินออกครุฑทั้งหลายจะเอามาจบเข้ามาแล้วใส่ก่อนดีลุงก่อนดีป่ะใส่ดีนุ่มดีก็ประมาทตึกก็กระวะใส่ก็มีฟองเช่นยังต้องจุดเรียบฟองคุณทำไมที่ฉลาดเนี่ยแล้วเงินหนึ่งนะอาจตุกตนมหาหน้าจะฟังป่าเองฉันมหาหน้าจึงให้แต่ช่วยต้องปัญหาเอาไหมลองมาให้หนึ่งเนี่ยแต่เอาจุดลุย
ទៅឲ្យខ្មែរមានសន្តិភាពហើយគឺខ្មែរហូបសុខស្រួលតែដល់នេះគេមិនធ្វើបាបយើងគេមិនសម្លាប់យើងហើយយើងហើយតមានបាបទៀតមិនបាបទេតបាបបន្តតាមវិធីណាតតាមវិធីណាបើគេមានទីតបាញ់អ្នកនោះយើងយើងគេតែមួយណាតតាមវិធីណាតែតើយល់អត់ចឹងយើងឃើញថាវិធីមានតែមួយនេះទេគឺច្បាប់របស់អង្គការពិភពលោកអង្គការសហជីវិតតែមានរូបខ្ញុំណាហេតុបានចោទប្រកាន់ជាបទចម្រៀងណាជាស្មានសម្រាប់ចាំជីវិតតែចុះបើទៅបែរឲ្យមានស្មានជីវិតតែយើងធ្វើម៉េចទៅបែរឲ្យមានទិហេតជីវិតណាព្រមដែរតើអត់មានចូលតាមចិត្តអញ្ចឹងទៅបែរឲ្យឈប់ចូលតាមចិត្តគឺខ្មែរយើងមកតកនោះធ្វើការប្រឹងវាទៅប្រឹងវាទៅនោះព្រះខំឡើងឲ្យប្រឹងវាទៅថាអត់ຕົកចិត្តទេព្រោះអត់ຕົកចិត្តអត់ຕົកចិត្តទេអត់ຕົកចិត្តឬនេះវាជាពីវារំលងតែបើឈប់ຕົកចិត្តមកហើយចូលមកទៀតចូលមកទៀតចូលហើយចូលទៀតចូលហើយចូលទៀតអញ្ចឹងអាអ្នកនៅទឹកបែងអាអ្នកមើលទឹកបែងនោះណាអត់ទៅហើយបងខ្ញុំនិយាយខុសខ្ញុំអត់និយាយខុសទេខ្ញុំមិននិយាយកោះបាត់កំត្រល់បាត់ហើយកំត្រល់ហើយបែងខ្ញុំជឿបាត់កំត្រល់កោះម៉ាក់ព្រោះអីក៏លុបដាក់ទៅដល់អូស្មាក់សេនសរត្រៃចាំក៏ខ្ញុំនៅធ្វើសកម្មណាយកដៃទៅប្រប៉ាក់កំត្រល់ណាអញ្ចឹងអាមនុស្សទៅចិត្តណាខ្ញុំខ្ញុំថាកោះនេះគឺជាកោះរបស់ខ្មែរដូច្នេះខ្ញុំអត់ទុកចិត្តទេនៅណាមកយកកោះខ្ញុំណាតែបានយកតែជាមកណាមកមកបងប្អូនជឿទៅបាទចិត្តខ្ញុំអត់មានអីទេខ្ញុំសូមជម្រាបប៉ុណ្្នឹងហើយជាខ្មែរទាំងអស់ពិភពលោកលើកតាមបណ្ដាទាំងអស់សម្លឹងឲ្យឃើញច្បាស់សាសនាកំពុងឆ្លាក់ជាតិយើងហើយយើងយកការនឹងបំប្រែងយកការនឹងប្រកណ្ដាលឲ្យគេជួយជួយដល់ថ្ងៃហើយជាយើងរួចពីអានេះនឹងអាណានិគមរបស់គេនឹងសំខាន់តែកំពុងដាក់លើយើងចិត្តខ្ញុំអត់មានទេខ្លាទៀតទេខ្ញុំសូមអរគុណហើយសូមដែលគីរវកិច្ចពុទ្ធប្រសងព្រះអង្គដែលបានមុនមកថ្ងៃនេះដើម្បីជាថាតំណាងនៃពុទ្ធសាសនាទូវេរំលីងពីម្ដងហើយចាប់ប្រាប់យើងលេងហើយហើយទៅបង្ហាញវិជ្ជាណាឥឡូវតោបង្ហាញប្រសងទៅពេលរំលីងដែលចាប់ឃើញហើយប្រសងជាតំណាងនៃពុទ្ធសាសនាពួកអង្គនេះមកបីកងខុសដែរអត់មានសារៈសារៈអត់ចឹងបញ្ហានេះខ្ញុំកណាទៅគោះអាកិច្ចប្រព្រឹត្តទីក្រុងប៉ារីទៅដាក់ច្បាប់ប្តឹងនេះណាព្រោះខ្ញុំកណ្ដាលចង់ឃើញអំពីតកម្មវិធីដែលពួកមានប្រកបទៅធ្វើមកលើជាតិរបស់យើងនេះមានសំរោងមកអស់ណាដែលទៅមើលតាមទូទួលថាហើយមានលើកឯងមានជីវិតហើយមានលើកឯងមានជីវិតបាទហើយឯងមិនធ្វើមិនដែរអានោះខ្ញុំជួយជួយការបោះពីពួកគេណាមកធ្វើបាទប្រសងចឹងណាខ្ញុំជាជាលោកជាតាខ្ញុំជាតាខ្ញុំជាជំនាញរបស់មួយដែរអត់ដឹងថាខ្ញុំមកបាក់ទោបាននេះបាទអញ្ចឹងខ្ញុំសូមសង្ខេបប្រេងនៅពុទ្ធសាសនាខ្ញុំសូមនិយាយអស់បាទអញ្ចឹងខ្ញុំមកទូរដើម្បីអបអរប្រយោជន៍នេះទេអញ្ចឹងខ្ញុំសូមនិយាយអស់ទៅបាទអញ្ចឹងខ្ញុំសូមជម្រាបតបណ្ដឹងខ្លីៗណារឿងនេះក៏មិនអាចឲ្យទៅទៀតអញ្ចឹងសូមអរគុណហើយសូមជម្រាបលាអរគុណបងប្អូនទាំងអស់ខ្ញុំសូមអរគុណបងប្អូនទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីរបស់ខ្ញុំនៅថ្ងៃនេះខ្ញុំសូមអរគុណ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 ខ្ញុំសូមអើចង់បានចង់ទៅថាតើមានវិធីសារអ្វីទៅធ្វើឲ្យទឹកព្រមព្រៀងក្នុងបរិមុខមានការអនុវត្តបន្តិចក្នុងប្រទេសកម្ពុជាយើងហើយយ៉ាងទៀតយើងចង់ទៅថាយើងមិនគ្រប់ប្រកាសទៅថាអាចបងប្អូនមានការដល់មកទេចំពោះការជំនួយនេះអឺសូមស្វាគមន៍ដល់ទីសូមស្វាគមន៍លោកអឺដល់ប្រឡាយថាការីទៅបានមកតាមដល់សូមស្វាគមន៍តើអនុបកអូនាមានបទពិសោធន៍ជាក់ស្ដែងអាចនឹងអូនាជាមកសម្ដែងទៅជាមួយថាជួយរៀបចំមកខ្លះខ្លះជាប្រតិការឲ្យជំនួយតិចបាទ
ទៅមានស្រីណាផ្សេងទៅឆ្លុះវាបាក់គ្នាកូនចាស់តទៅមួយនេះសាសនា
កាលពីយើងសាកថាយើងអត់និយាយបញ្ហាដែលយើងទទួលបណ្ដាចាស់ហើយយើងប្រឈមអំពើមកណាជាសារចាស់ដូចជាឈប់និយាយក៏តែខ្លួនឯងមិនកើយកថាទៅតាមការពីខ្ញុំគិតទេអាឡូវយើងមើលរបៀបខ្លួនឯងកើទៅបែបណាដែលយើងខ្ញុំអត់មើលក្នុងនេះឃើញនេះចិត្តប្រពៃទី1តែសូមចិត្តប្រពៃស្ដីពីសំណងថានយោបាយរួមនៃកម្ពុជាបាទយោបាយគេលែងតែវាបោះឆ្នោតដូចតែសម័យរាជទីកងយុទ្ធចូលបោះឆ្នោតបងគ្នាបើប្រជាពលរដ្ឋព្រមណាអត់ចាំនយោបាយយ៉ាងទទួលទៅអំណាចនយោបាយគឺអំណាចអាចចែកក្នុងតំណែងបានព្រោះតែយើងរំលោភក្រុមនេះគឺជាការបំពេញបំរើប្រថុបកម្មធម៌នៃចិត្តប្រពៃមិនដឹងពីអានិព្វានមកវិត្រាទី12 14នៅក្នុងកិច្ចប្រជុំស្ដីពីដំណោះស្រាយនយោបាយរួមនៃរដ្ឋាភិបាលវិត្រាទី14មុនការបោះឆ្នោតថាប្រតិភិទាំងអស់ដែលចូលបោះឆ្នោតហ្នឹងត្រូវបញ្ញាគោរពលទ្ធផលនៃការបោះឆ្នោតទាំងនេះនៅពេលណាដែលអង្គការសន្តិភាពជាតិបាននិយាយថាការបោះឆ្នោតបានប្រព្រឹត្តទៅដោយសេរីនិងត្រឹមត្រូវច្បាស់ទៅបោះឆ្នោតនេះនឹងអាចជាប់សួរថាមានអ្នកដែលចាំគោរពលទ្ធផលឆ្នោតទេបានសន្យាមុននៅក្នុងជាតិប្រទេសយ៉ាងចុះហត្ថលេខាដោយខាងក្រោយទៀតទាំងហ៊ុនសែនទាំងហោនិងហោទាំងអស់គ្នាចូលហើយលោករំលោភហើយគឺអត់មានតឡាតាទេមានចាញ់ណាអំណាចមិនមែនជារបស់តែចែកគ្នាបានទេដូចយើងទៅស្រឡាញ់តែអ្នកស្រីស្រឡាញ់នោះស្រឡាញ់យើងវិញយើងថាខ្ញុំរកពុកម៉ាក់ខ្ញុំយកព្រៃចែកម៉ាក់ជាម៉ាក់ជាយកមុនអត់ថាពុកជាពីទីបាត់ពុកជាខាងនេះពុកក៏ទៅកំរាមស្រឡាញ់ម៉ាក់ម៉ាក់ទៅអំណាចក៏ទៅស្រឡាញ់តែគេមិនលោកហើយហើយបងក៏បានយើងមកតាមថាពិបាកបាក់ពីគេក៏មកតាមផងដែរមួយទៀតជាតំនោះដែលចេញពីជាសុខភាពចិត្តប្រកបពីសុខភាពរបស់នេះងាប់បាននៅក្រៃណាជាទីពីងងាប់បានណែនៅពីត្រាទី1ដែលចេញប្រកបពីស្ដីពីដំណងការសុខភាពរបស់ខ្លួនឯងមានត្រាទី1និយាយពីទី1ក្នុងដំណាក់កាលរបស់ការផ្នែកទី1នោះជាត្រាទី1ទៀតខ្ញុំអាចចង់អរគុណតាមមើលទៅគឺតែគួរតែការសាស្ត្រមកបន្ទាប់តាមដែលឃើញមកឃើញលោកសុខទុអាចារ្យរបស់យើងមកនិយាយថ្មីមកមើលគាត់ជួបលោកសុខទុខាងខ្លះហើយគេលោកនេះដូចជាគេប្រូពីសំភីកូនតានេះមកច្រឡំយកអស់ហើយទៅផងនោះអត់មានគេប្រូពីហើយនោះនិយាយថាអានេះជាតំណាងបត់តំណាងរបស់បាទនិយាយថាបត់តំណាងហ្នឹងឲ្យចោលទៅឲ្យចោលយកទៅធ្វើទៅមេត្រាទី1នោះនិយាយថាដើម្បីបំរើរបស់បំណងនៃគេប្រូពីនេះសម្រាប់ការអន្តរកម្មត្រូវចាប់ថាពីពេលដែលមានកិច្ចប្រំពៃនេះចូលជាធរមានហើយត្រូវបញ្ចប់នៅពេលណាដែលមានសភាធម្មនុញ្ញដែលបានបោះឆ្នោតតាមរយៈនៃការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនេះចំបាននឹងបញ្ជាក់ដោយអង្គការសហជាតិច្បាស់ណាស់ក្នុងម៉ាក់រដ្ឋធម្មនុញ្ញហើយផ្នែកខ្លួនឯងទៅជាសភានីតិបញ្ញត្តិរួចបន្តមករដ្ឋធម្មនុញ្ញផ្សេងទៅតាមការតាមនេះដំណាក់កាលរបស់ការវាមានអាជ្ញាធរពីរទី1គឺហៅថាកឧត្តមរដ្ឋសភាអឺ SNC CP អង្គការប្រំអង្គដែលគេហៅជាអង្គការគុណតាពីព្រោះដើម្បីបោះឆ្នោតបានទីត្រូវចាំនៅត្រូវនេះរបបហ្នឹងគឺឲ្យអាជីវកម្មរបបហ្នឹងទៅគុណតែទៅតាមណាពីមុនមកដូចនេះដំណាក់កម្មរកកម្មត្រូវនៅត្រូវនេះក៏អត់គុណតែមានតបអត់បានគុណតែមានលុយដល់អង្គគុណតែមានប្រព័ន្ធសុខតែទេគុណតែសំខាន់ណាស់គឺឲ្យការបោះឆ្នោតមានអាជីវកម្មមានសេរីនិងមានធម៌ដូច្នេះបានជាគេនិយាយថាដំណាក់កាលនេះមានចាប់តាំងពីថ្ងៃដែលចុះសេចក្តីថ្លែងការណ៍មកដល់ទីបោះឆ្នោតហើយកាលប្រគីមែនទែនគីមគុតបញ្ញាឡើងបានពិចោអាភិរិទ្ធនឹងកន្លែងនោះគេនិយាយថាគេត្រង់ទីសំភារប្រមនេះមកហើយមកណែមកអាកម្មរកកំថាគេត្រង់ទីអង្គសេរីនឹងមកពីនឹងអត់ខ្ញុំមកមើលគឺចំពោះពួកខ្ញុំខ្ញុំយល់ថាទីវិជ្ជាព័ត៌មានពួកគាត់និយាយថាគេងាប់មកជាអង្គការមកអស់ចឹងហើយពីពេលប្រងជាសន្តិភាពនោះតាមថាបាទអត់ក៏រូបវាអត់អាចរវត្តវាសង្គ្រាមនឹងមើលមកវិញឥឡូវគេគិតវាពុកចង់មើលមកវិញហើយរឿងហ្នឹងគេថាមើលមកវិញ
ពីព្រោះអ្នកណែរំលោភតរំលោភស្បងគេរំលោភតាមយូនចូលចេញចូលតចូលមកដល់ផៃនៅហើយទីរំលោភបញ្ញាសេដ្ឋកិច្ចយកតែឃ្លីនយកហើយតយកយកទៅឆ្លុះនេះចាំទេយីបណ្ដោយវិញលោកដូចតែអ្នកដល់ទីពុទ្ធអ្នកលោកបងនឹងទៅជួយវិញឆ្លុះទៅវិញណាទៅវិញទៅមិនទេយើងខ្ទេចទីដែរណាខ្ទេចទីកោចឆ្លងទៀតហើយយើងជាម្ចាស់ទេគឺមិនប្រហែលអើមកវិញទៅចុះអរគុណតបញ្ហាយើងតែយើងតែប្រកបពីក្នុងជាឆ្នាំបន្តដូចខ្ញុំចាប់ថ្ងៃយើងច្បាស់ណាអត់មានមកទេមកតាមសម័យអង្គរការជាប៉ុណ្ណឹងជាមួយបោះឆ្នោតកាសិកាទីតបញ្ញាពីរសភានេះសភាធម្មនុញ្ញទៅសភានេះទៅបណ្ណាសភាធម្មនុញ្ញទីប៉ុណ្ណឹងយល់មកយើងគិតមួយទៀតតែប្រកបពីមួយទៀតទីនេះទៀតមុនបោះលើកសំភារកោលាគឺមានឯកទេសបតៃហ្នឹងទីប្រកបពីជាចង់ទៅគេឯកទេសបតៃបុរណភាពនិងភាពមិនអាចលោកបានមានការអភិអភិក្រមឯកភាពជាតិអស់ក្នុងនោះតបតែមានទីមួយឯកភាពជាតិគេចូលទៅសម្រាប់សំណងអាមុខហ្នឹងគេថាអីឯកភាពជាតិជាតិសាសនាគេទៅចែកអំណាចគេបោះឆ្នោតទៅអាចារ្យទៅយកបោះទៅអាចារ្យទៅយកទៅទៅជួយគេទៅខែលើហ្នឹងមកយើងមិនដឹងថាក្រុមណាឆន្ទៈប្រជាពលរដ្ឋណាបុគ្គលកောင်းណាធ្វើបើហាបុគ្គលផងប្រកបវិធ្លាក់ណាអូយើងមានរបស់យកនៅក្នុងនេះឯកទេសជាគុកកែទៅណាសច្ចៈទៀតអាចារ្យចូលមកដល់នេះចូលមកចែកអំណាចទីមួយទៀតងាប់ទៀតអើចែកតែច្បាស់មកមានឯកទេសសំខាន់ជាតិឃើញនៅប្រជាប្រតិកតាមសំឆន្ទៈរបស់នេះខុសនេះមិនមែនជានៅក្នុងការអំណាចមករហូតទេតែ5ឆ្នាំតាំងមកអំណាចទៅមិនចង់ទៅរបស់គេទៅតែនៅក្នុងកម្មវិធីនេះខាងពីពួកអ្នកទៅអាយកទេសចំណាំជាធ្វើថានៅមាត្រាទី1នៃក្រមទី2នោះចំណុចទី2ខុសគឺថាចំណុចទី2គឺថាដើម្បីសម្រាប់ទិសដៅនេះទិសដៅនេះគឺសារអាយកទេសថាតើអីគេអាចរួមមកវិញណាកម្ពុជាត្រូវស្គាល់អញ្ញាតបច្ចុប្បន្នគឺថាមិនឈប់ទេបច្ចុប្បន្នតែអញ្ញាតវិញត្រូវតបទៅបច្ចុប្បន្នអណត្តិឈប់ទៅកំតទៀតបច្ចុប្បន្នទីកាលគេប្រកបនេះកាលណាដែលមិនសមស្របទៅនឹងអធិបតេយ្យហើយករាជបរាភិយនឹងភាពមិនអាចរំលោភបាននឹងតែដែលអភិប្រិតនឹងឯកភាពជាតិរបស់នោះច្បាស់ទីអង្គនិយាយពីណានោះទីណានោះអូនតាំងពីមានមកតាំងពីសតិមុនសម្រាប់ទីណានោះមកតាំងពីកុំឈីទីមកមិនជាក់អតតច្បាស់ជាអតតកម្មជាបាទទីអតតិមកទីទៅទីប្រហាលើលើប្រព័ន្ធយុតិធម៌ពីទីយកអតតច្បាស់តកម្មជាតើអង្គមានយោជកមនុស្សចិត្តណាទេតាមតរតតរច្បាស់ទីភើតកម្មជាតិយេទីញ៉ាំណាតែវាយតាមទីតកម្មមិនមិនកំណត់ថា4 5 6 4ទេតែធ្វើឲ្យប៉ះពាល់ធ្វើឲ្យរំលោភហើយទីនេះបាត់ទេណាទីអង្គមានទឹកលុបតើតើហ៊ុនតាមឡើងមកទីជាយ៉ាងបបទីអញ្ចឹងពឹកអង្គធ្វើអបគមអបចុះទីណាមកពីចិត្តចូលវាមិនខាត់ខាត់ប្រយោជន៍សាស្ត្រនេះខាត់ប្រយោជន៍របស់ច្បាស់របស់វាតែខ្ញុំគោច្បាស់នេះគឺគេជាហ៊ុនថាឯងទៅធ្វើអបធ្វើមកខ្ញុំខ្ញុំជាច្បាស់ហើយឥឡូវមានច្បាស់ចិត្តមួយទៀតផងយូរទៀតបងហ្នឹងចឹងមកយកស្រុកខ្មែរហ្នឹងគឺយកមែនតែមកមកយកលេងលេងលេងលើចូលមកចឹងមកហ៊ុនថានិយាយថាកុំឲ្យបោះគេណាលោកអធិបតីកម្ពុជាពីខាងអធិបតីកម្ពុជាពេលនេះគឺអធិបតីមិនចឹងជឿពួកពេលជាតាមប្រកាសឆ្នាំ2013ដែលចាត់ឲ្យដែរជាមួយហ៊ុនតៃជួយកភ្លើងមកតាមព័ត៌មានជាប្រព័ន្ធបាយតាមបងមិនមែនគាត់ប៉ឹងយកតម្លាភាពអស់ដល់តែកម្រៀមជឿមើលងាយជឿថាអធិបតីរបស់ឯងនៅក្នុងពោះក្នុងហើយជឿតែជួយអាពីលើអត់ទៅជួយដូច្នេះសម្រាប់ការយ៉ាងនេះចំពោះកាត់រោមបាទកុំឲ្យវាចេញបាទគាត់ថាកុំឲ្យពេកទេខ្ញុំនិយាយពីដំណោះស្រាយបាទខ្ញុំលើកសំណើដំណោះស្រាយពីមិនយើងត្រូវដឹងថាយើងឈ្នះមិនមែនទោះបងនេះមិនមែនបងគេណាមកឈ្នះជាមួយយើងកិច្ចប្រជុំអនុវត្តមិនកិច្ចប្រជុំរបស់គេក៏បានអនុវត្តបានមិនបានលើកទៀតអស់ជាតិជីវរទោះបីសំខាន់ឬពិសេសក្បាលបម្រើបងគេគឺនៅយើងបញ្ញត្តិថ
ាហ្នឹងទីកំណត់របស់យើងបាទយើងទទួលស្គាល់កំណត់របស់ទីកំណត់ឥឡូវនេះបញ្ហានៅទីកំណត់ទីកំណត់ជុលគាត់មើលសិក្សាសេដ្ឋកិច្ចមានការងារធ្វើមានលុយចាក់ចាយមានម៉ាជីនមានទីណាគាត់ទំនប់ទំនប់ប្រាទាំងអ្នកស្រែក៏ឆ្លងដែរដូច្នេះគាត់មានការងារនោះតើការងារនេះជាប្រភេទណាគឺជាអង្គការជួលទៅជួលទៅព្រោះជីវិតរបស់នៅវិញឆ្នាំមិនមែននៅលើអាទិលហ្វូនទំនើបពីអង្គទេគឺអាចបតែតែទីប្រសិនមួយវាទៅតាមមានអាទិលហ្វូនបើមិនមានអាទិលហ្វូនទេយើងទៅកោតជាទៅទៅមកពីជាទៅក្រោយដែរសូមអរគុណបងប្អូនដែលបានឥឡូវទីជាបតែគឺជានេះអាទិលជាបតែទីត្រូវតាមគឺទៅខាងណាទីតាមនេះមកបតែរបស់ខ្ញុំហើយជាបតែមែនតើតោះតែយើងមានអាទិលហ្វូនសិនមានអាទិលហ្វូនសិនដែលមកទេដែលធ្វើអានគុំលើយើងចិត្តដល់ដូច្នេះមកយល់ហ្នឹងបើអង្គរបស់ខ្ញុំសារចំពោះលើរលំទៅបាត់ទៅអង្គរបស់ខ្ញុំវាបង្កើតហោះទេគុំតែត្រូវខ្ញុំថាគុំបានមិនមែនទឹកទៅហើយខ្ញុំថាទេពីទឹកទៅគុំវានេះដើម្បីជៀសជៀសរៀនខាងខាងបើអាចទៅគុំវានេះយើងអង្គជំរឿនថាវាបានយល់ខាងតែមានអានេះជាច្បាស់ដូច្នេះអាចជាខាងខាងបានបើយើងយកមកនិយាយមូលដ្ឋានយកទៅថាយកទៅថាយកស្បពីខាងយកស្បពួកកាមកនេះបើអត់ចេះបានទេដូច្នេះគេនិយាយលើកទឹកកម្រោថាជាកម្រោមួយគេថាយើងងាប់ហើយគេថាយើងពៀសតែចោលតែវាមានច្បាស់យើងចង់វាយគេយើងចង់ធ្វើឲ្យគេខោសិនពីមុនក៏ត្រូវតែមកបំផានខោគឺគុំថាការជាមួយនេះគុំថាការវាគ្រប់វិស័យរបស់ខ្លួនតែមិនយល់បានចាំទៅទៅចាំទៅគុំមកទៅទាំងបាក់ផងគុំថាការរបស់ខ្លួនមិនបាត់តែបាក់ផងរបស់ខ្លួនណាគំនិតថ្មីដែលខ្ញុំបានបកស្រាយខ្មែរគឺថាគាត់ខ្លាំងទៀតពីពួកបងប្អូនវាចង់ទៅចិត្តមកបងប្អូនកំពីគាត់ចូលយើងទៅតាមហានទៅបាននិយាយទៅបងប្អូនសบายទៅតែរងទៅគេអីនិយាយតែជឿនេះទេចឹងគេខ្លួនបានគាត់ទៅបញ្ហាគាត់ទៅចូលទៅចូលមកចុះទៅយឹកទៅខ្លួនមិនចាំគេនឹងខ្លួនបានដូច្នេះអស់ថ្មីយកខាងដើម្បីរបបខ្លួនខាងគោលតាតាជាមួយនេះដូចមហាសម្បត្តិទីគាត់ធ្វើជាមួយអង់គ្លេសចឹងសូម្បីតែកណាត់របស់អង់គ្លេសក៏យើងមិនខ្ជិលយកមកនិយាយថាអង់គ្លេសតែអុកគេតែមកជាធ្វើដល់តែមួយទូបញ្ជាក់ពីកតោរបស់យើងគាត់ថាមិនខ្វាយយើងធ្វើតាមថាសូមសូមរៀនពីវិធីទីខ្វាយរបស់ខ្ញុំអត់យល់ថាសំខាន់តែតាមចិត្តចំនួនរបស់យើងខ្វះរបស់គាត់ទៅជាចង់នេះកងចង់នោះកងមិនដឹងទៅណារាប់ហើយតែពលនៅកងយើងជួបគ្នាតាំងតែខាងនេះខាងនោះយូរយូរចូលបញ្ហាតទៅជឿកំហាយគ្នាទៅវិញហើយតបនឹងបញ្ហាដោយរត់អេម៉ូសិនអេម៉ូសិនមកនេះខាងកំផឹងនេះចឹងទៅទោះបីអាធ្វើរឿងតតក៏ក៏លើកវារំគេរឿងបញ្ហាហ្នឹងចឹងអេម៉ូសិនបកប្រែថាអាវិញគេមិនត្រូវបកប្រែនេះបកប្រែតាមចិត្តវិជ្ជាច្បាស់មកពីអង្គសុំជំនាញយល់ឃើញអាការបោះឆ្នោតនឹង
ត្រឹមត្រូវតាមច្បាប់ហើយឆ្លងតាមការទទួលតាមការដែលធ្វើឲ្យប្រសើរទាំងអស់ជាស្ទើរតមកហើយតាមតាមត្រឹមត្រូវតាមច្បាប់ហើយហើយមានមតិយើងនៅក្រៅទាំងអស់ឬមិនទាំងអស់មកមិនទេបានមានបទនួនកាប់បានតាមមកដល់ជោគរបស់យើងបានមានបរទេសនៅក្នុងប្រទេសអឺរ៉ុបនឹងហើយនឹងសហរដ្ឋអាមេរិកនឹងគេយល់ឃើញថាការដែលយើងដំណើរការរបស់ខ្មែរហើយជាជិតមួយឆ្នាំមកហើយអាការៈនឹងរត់បាត់ការដែលស្ដងឡើងស្ដងឡើងអូថាជឿនលែងណាត់បាត់នឹងទីតាមចឹងកិច្ចការរបស់នឹងគឺថាមិនត្រូវតាមច្បាប់ទេច្បាប់តាមច្បាប់ទេហើយតែមិនត្រូវតាមច្បាប់ចឹងនឹងដល់ទៅគឺមិនមែនទេមិនត្រូវទេមិនត្រូវជាពីប្រកាសទេហើយក៏មិនបានសុខសប្បាយដែរហើយមិនទៅនៅបានសុខសប្បាយទេណាក៏តែមានជោគណាស់ធំដល់ប្រទេសដល់ជាតិយើងបើតាមតែបរទេសមួយចំនួនទីចូលមកនៅស្រុកយើងទីចូលមកកាន់ទឹកដីយើងក្រោយដោយលោកលោកស្រីស្ដាប់ដឹកអាហារជំនាន់បរឥឡូវដែលយើងប្រជុំគ្នាបើតាមអបាចំបានលោកចំបានទេសំឡឹកទេបើតាមយើងចំបានយើងបានគោកំណត់អីតែយើងឆ្លៀតយកថ្ងៃ23ដុល្លារជាថ្ងៃសំខាន់យើងយកកំណត់យកសមត្ថភាពរបស់យើងនឹងមានទៅជួយកិច្ចការនឹងបើតាមជួយថាជួយសហគមន៍ខាងរបស់បាត់ហើយហើយយើងជួយហ៊ុនសែនទៅ23ដុល្លារយើងជួយទៅហ៊ុនសែនទៅស្រោបកាហើយជួយជួយតរទៀតទៅហើយប្រទេសក្នុងលោកទៅគ្រប់គ្រងទៅអរគុណសុខបានហើយយើងគ្រប់គ្នាទៅគ្រប់គ្រងនេះវាកំដៅបើយើងឃើញថាធ្វើនឹងមិនស្របតទេគឺយើងយកទៀតយកថ្ងៃហ្នឹងយកយកពណ៌របស់យើងយកលក្ខណៈច្បាប់ដែលមានយកទៅជួយអំណងទៅជួយអំណងដើម្បីធ្វើឲ្យកិច្ចការនេះមានចូលតសមុខសម្រាប់ពេលឡើងពេលខែតឡើងទៅបីទេអរិយរឿងអីផ្សេងៗទៀតអានលោកគិតយ៉ាងម៉េចដៃគិតលោកយ៉ាងម៉េចគឺទៅនេះតាមរបស់ម៉ាកាប់អត់ដល់មកដល់មកចំតែបើថាយើងវិលរកមនុស្សយើងជ្រៀងជ្រៀងខ្លួនទេអានោះក៏ដល់ទៅចាប់ពីពីមុនចាប់ចឹងណាបើយើងពេលហ្នឹងយើងអត់លែងយកមនុស្សជ្រៀងខ្លួនទេយកមនុស្សយើងមករួមគ្នាថាយើងឈៀតយកថ្ងៃ23ដុល្លារយកមកនិយាយអីថាអីជាជាអីតើបើបានប្រយោជន៍អកាសជួយរបស់យើងទីតាមបាយុលទេបើសោះមកយកខោយកតមកទៅក៏សូមជឿទៅដល់អាចឯកទេសប៉ុណ្ណឹងមិនចង់និយាយវែងទេបើបោះទៅមិនដល់ទេក្នុងអង្គនេះគឺជាជំនួយគឺជាប្រាក់ឡើងមកវិញយូរទៅយូរពេកទីនោះបានចូលចាំទៅបើខ្ញុំមើលមើលចេកទេទៅយកកណ្ដាលឧបញ្ញូមកអោតកោឲ្យខ្ញុំធ្វើជារយៈពេលកាត់ដីគូលិខិតអតាមបានចូលមករួមនៅក្នុងវត្តចំខ្ញុំគ្មានអីនឹងនិយាយច្រើនទេពីព្រោះអស់នោះបានមានមហាសាហើយនឹងមានធ្វើពិចារណាថាថាស្បាយច្បាស់លាស់ហើយចុះបាច់ព្រះអង្គបាននឹងទេតែយើងចូលចាត់តែចាក់សាធានពោះនៅជួយនេះយើងនិយាយអំពី23ដុល្លារឆ្នាំ1991ហើយនឹងតើយើងធ្វើបាតកម្មលើថ្ងៃណាឬនៅថ្ងៃណាដូច្នេះខ្ញុំគាត់ថាសូមបញ្ជាក់ថាឲ្យមានការចេញពីសាធានខ្ញុំបាទមិនមែនជាលក្ខណៈអាចិតលើអង្គបងប្អូនទាំងអស់គ្នាទេប៉ុន្តែបើធ្វើបាតកម្មនៅព្រឹកណាមួយខ្ញុំចាក់បណ្ដៃខ្លួនខ្ញុំទៅខ្ញុំមិនអាចឲ្យដំបូងខ្ញុំទៅអស់នោះទេហើយជួយមកមិនជួយមកទេនេះជាការទទួលខុសត្រូវត្រូវចំពោះមុខប្រទេសជាតិរបស់យើងណាដូច្នេះខ្ញុំលើកឧទាហរណ៍ទី1ពេលដែលលោកហ៊ុនសែន
ไอ้ชื่อมาเลือดเพี้ยนรกอันนี้นี่จะใช้ตัวลูกยินสถานะจับตามใช้ต่อไม่เติ้ลต่อผมบุญเติ้ลชีวิตใช้ใช้ต่อผมบุญเติ้ลยินการปักหมุดเกิดต่อทางยินสถานะทางยินบุญยินบุญเขาให้สถานะต่อผมยินต่อการยินการความอาเจโรนที่เพี้ยนสัตย์มาสร้างเกี่ยวกับยินการปักวอนหรือการใช้เงินเลือดเพี้ยนไอ้ชีวิตเพี้ยนสัตย์เองโดยที่มาสร้างเกี่ยวกับการต่อผมยินกันจ้องบางท่านก็ท่านเนี่ยท่านอะไรเยอะนิดจะคุณของเราครับชุดเนี่ยเนี่ยเด็กนุ่งสบายเรื่องการรวมเกี่ยวกับเรื่องการรวมสมมติบุญเยอะในไทยที่ต่อบุญแต่ยังเจ๊งต่อได้เรื่องไทยต่อบุญเรื่องคุณฟังในแกหันไอ้ปากแปรนยังถูกตรงเรียกว่ายังต้องคุณแต่ตัวแทนรัฐที่เกี่ยวกับไทยเยอะเรื่องของไทยที่ต้องใช้ประกอบเยอะประกอบเนี่ยสบายนี้มันไม่เยอะเรื่องของการอะไรเขาบัดซึ่งเตรียมเพื่อปฏิการประสบการณ์ร้องในไทยนาบุญญาณคนนี้ส่งบอกโอนออกเสียชื่อออกเสียจูงรวยนั้นนำไปของไทยค่ะไม่ใช่เหมือนตัวประเทศเขาจะมองของไทยมุ้ยนักอารมณ์เหมือนตัวนี้ไปชอบตาชอบบีสนิทสนิทในตรงปานี้มาเพิ่มไปตลาดทำคนร้อยการถือหุ้นจงยึดไอ้สารทุกคนคือถ้าตรงนี้มาเอาลูกจับบ้านดูในนี้ไปคุยแทนไปคุยในร้านโตนะไอ้ทางมาที่นี่จะมาที่ในรายงานนะเดี๋ยวนะมาจับบ้านแล้วต้องคุยเขาจะมาสงครามแต่ช่วงสงครามในที่อยู่ชอบบอกให้อยู่สงครามใกล้จะพร้อมเรียนไปออกไปอ่านเทศบาลเรียนไอ้เรียนโบราณเรียนไปหนึ่งเทียบมันไอ้โรบานไอ้เลยอภิเษกไปไอ้เรียนชิดประกอบการเรียนเลยไรเด็กเก็บมาให้มาเจ๊ไปทำรู้คนไทยมาสลับในที่ก็ในสันสันที่ของปารีสประกาศลงรูปสลับลูกเซนซูการ์กอร์เรนไปยุ่งสลับยุ่งเซนซูการ์กอร์เรนโดยใช้สมทบการเชิญตัวไปใหม่ขอบคุณครับต้องเชิญลูกเซนซูการ์กอร์เรนครับขอบคุณครับมาชมประเทศคนเราดูซูมองโอนตะงอมาเออยังยังไปมาต่อไปที่เนี่ยยังยังละเมาไม่เนี่ยที่ผมคุยสักมาไงยังยังจะจับเพี้ยนให้ลูกเนี่ยเองเออโมเดลตัวนั้นมันพร้อมสำหรับเอาไว้ดอกยังยังมีเรื่องปีมีเรื่องปีตีมวยยังปีมันไปไปตลาดมันแต่งตัวเองทำเป็นเออตีปีมันไม่ไม่ต้องมาจังที่เยอะปีกลัวเนี่ยเจอพององจากตุ่มต่างอ้อนแล้วมาปีกลัวเนี่ยถ้าตาอย่างเก่าเคยไอ้ฉน้ำลิ้นคู่ปีมาเคยผมเปิดยังยิ้มชัวถ้ายังมีนจมเรื่องปีเดียวน้องเนี่ยจะเจอปาฏิกรรมโดนทอมนาในโปรแกรมเดียวหรือมุ้ยก็ยังมาเพื่อจะฆ่าตลาดมุ้ยพุ่มมันยุ่งเนี่ยยังยิ้มชนะเอาชนะอันปีมาเป็นไปตลาดไก่โครงเปลี่ยนมาไปใบจอลาตอนเทียบมาไปใบจอลาในที่กรองปริณิสาเนี่ยตัดปูนปนมันอยู่คนดักพลังงานเกี่ยวกับก่อนท้ายมาสังเกตเห็นคนลอยยืนออกมาโยกเห็นคนเอาอย่างกับน้องวังดูมวยก็ใส่เงี้ยมันได้ปลาเมียตาพูดยังตาสัญญาเก็บมันยังมาเช็คไปพร้อมเยอะมากไก่โดยที่นั่นยึดตรงกลางจึงมองคนออกมองปีเตียซาโดยมันนักยิ่งมันจะเมตตาปากเมตตาอุ้ยมันร้องอุ้ยมันร้องอุ้ยมันร้องโดยฉะนั้นบางท่าแล้วตัวพิคยมยิ่งแล้วบางสมัยโลกในพิธีกรนะสมัยสมัยบางโลกแล้วบางแล้วท่าทางซึ่งปฏิกรรมนี้คุยคุยไอ้คุยคุยว่าแล้วเราเราไปที่ยมตอนเย็นเย็นก็มาไปเย็นปีเรื่องในใครพร้อมเตรียมพิธีกรปารีมันนักเย่มีเมตตาจราจรเลือกเมตตาปีมันเย่มีเย่เตะโตมันปีเรื่องท้าตาใจตรงเปลี่ยนที่ตรงปารีสสลับเท่าหนึ่งมันนักเย่มีท่าตอนกลับเป็นพวกเปียกมีสมน็อตท่าเอาสลับไปปัจจุบันปีเนี่ยไปยศอันตรกาลก็เอาสลับเป็นท้าเมตตาที่เราฝืนตรงใจตรงเปลี่ยนยังมีเจตนาแบบนั้นใจมาเป็นเจตนาทำไมบ้างฮะเป็นแค่ท่ามันตอนสลับให้ไอ้บางตอนสลับของพวกที่ท่านเช่นคราวที่คราวที่ระยะการอันตรกาลคราวความจบคณะกรรมการองค์การทางประเทศเชียงใดปีสติมนุษย์ควบไปมันต่อตามนั้นตัดต่อปีสถานประเทศสติมนุษย์ในกรรมเชียงหายไปจำไม่
មានរួមទាំងការតែងតាំងអ្នកធ្វើដំណោះខែពិសេសអ្នកដើម្បីធ្វើរបាយការណ៍ប្រចាំឆ្នាំហើយរាល់ឆ្នាំយើងឃើញថាមានអ្នកដែលខាងសិទ្ធិមនុស្សនៅគេធ្វើរបាយការណ៍ពិសេសនៅមណ្ឌលសន្តិបាតអង្គការសហជីពដូច្នេះពេលប្រព្រឹត្តទីក្រុងបាគីអត់ទាន់ខ្លាំងទេរឿងទី1មេត្រា1មេត្រា1ទៀតបន្តពីនោះគឺមេត្រាទី18និយាយពីថាតើយើងអាចធ្វើអីបានពេលប្រព្រឹត្តទីក្រុងបាគីអាចធ្វើអីបានគេសរសេរក្នុងច្បាប់ណាគេថាកម្ពុជាសន្យាថានឹងថែរក្សាការពារហើយហាក់លេខ20ជាតិឯកសន្យាថាមិនទទួលស្គាល់តើសន្យាថាទទួលស្គាល់និងគោរពចំពោះអធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអធិបតេយ្យនិងឯករាជ្យជាតិនៃកម្ពុជាដោយមានចែងក្នុងកិច្ចព្រមព្រៀង1ដាច់ដោយឡែកដូច្នេះទាំងអស់គ្នាគេរក្សាការពារបណ្ដារងរសេរខុសពីនឹងទេបណ្ដារងរសេរគួរយើងមានកម្មជាតិបណ្ដារងគេរសេរថាលោកកម្ពុជាសង្ឃាអាមន្ត្រីប្រិយទេវីអេដេហ្វងអេដេសូប្រទីញាតេសង្ឃាអារិទ្ធមេរេស្ពេកទេលាសូវរែនទេឡាន់ទេបំណងឡាន់ទេវីទេអេឡាន់យូឡាប៊ីទេទេរីតូយ៉ាលឡាណូត្រាលីទេអេលុយទេនេណាសិនាល់ទេកម្ពុជាអង់ស៊ីកលឺប្រេវ័រអណាកតទេប៉ារីដូច្នេះបើសិនជាមានការរំលោភបូរណភាពទឹកដីរំលោភលើសិទ្ធិនៃប្រទេសយើងគឺសហប្រទេសនៃហត្ថលេខាទាំងអស់ជាពិសេសសហប្រទេសនោះអាចនឹងកោះប្រជុំសិទ្ធិសញ្ញាដែលប្រទេសនៃមហាអំណាចគុំតូនសិទ្ធិសញ្ញាទីក្រុងបារីនោះបានមកវិញក៏ប៉ុន្តែគេមានលើស្ងៀមស្ងៀមពីដែលអត់ការធ្វើមកកោះប្រជុំទេគេចាំមួយយើងដែរដូច្នេះដែលយើងធ្វើនាំធ្វើធ្វើបកកម្មនៃក្រុងយ៉ាងម៉េចធ្វើញ៉ាំទៅទាំងអស់ដោយលោកប្រវាញ់បរតក៏ធ្វើញ៉ាំប្រគល់កន្លែងខ្ញុំសូមស្បាត្រូវតែធ្វើទាំងអស់នេះធ្វើក៏មិនដែរនៅខុសត្រង់នេះយើងបញ្ហាទាំងអស់គ្នាក៏ប្រកែកឃើញដែរយើងមានបញ្ហានៅត្រង់ថាខ្ញុំធ្វើទីទៅលោកបរតមិនសិនទៅដូចយើងអត់មានប្រាក់គុំមួយខ្លាំងថាថាគុំខ្មែរអន្តរជាតិក៏បានឬមួយក៏ទៅទេបរាងថារដ្ឋអាមេរិកចុះដែលអាចមានទំនួលខ្លាំងទៅអោគេញាក់រលឹកបានយើងទៅសេទៅមកក្នុងឧបមាឬមួយទៅទៅនៃរដ្ឋប្រៃជុំការបរទេសគេបាត់ទៅសេក្នុងនាមថាសាខាគណៈបកពុទ្ធជាតិសុបរាងអ្នកឯងគេសួរឲ្យមានទីមកនេះគេធ្វើទៅចឹងទៅក៏ហូបថាគុំខ្មែរខ្មែរមាន10មក40 40អ្នកនៅរដ្ឋប្រាំងឬតែមកយើង4 10អ្នក100អ្នកទៅមិនជួយយើងត្រូវមួយទេគេអត់យកគេឲ្យអត់ឲ្យចំណាយយើងទេយើងអត់មានទំនុនទេដូច្នេះខ្ញុំសូមចោទត្រឹមប៉ុណ្្នឹងសិនតំតែមានរឿងមួយទៀតដែលខ្ញុំបន្តពីសមាជិកនិយាយដែរគឺគំនិតយើងស្របគ្នាយើងមានរបៀបដោយហិង្សាព្រោះយើងអត់មានកម្លាំងទេហ៊ុនសែនថាបើសិនជាគាត់ចុះចូលទីអំណាចគឺនឹងមានសង្គ្រាមគាត់ឯងអ្នកបែកសម្លាប់យើងនោះសង្គ្រាមគាត់ក៏ចង់និយាយណាយើងអត់មានកម្លាំងទេក៏ប៉ុន្តែយើងមានឆន្ទៈរបស់យើងមកយើងមានកម្លាំងប្រជាពលរដ្ឋកម្លាំងមហាជនតែថាកម្លាំងមហាជនមហាស្មារតីគាត់ទីគាត់ទីគាត់ដឹកនាំប្រជាពលរដ្ឋប្រជាជនឥណ្ឌាដើម្បីទៀងទាយកសេរីភាពពេលនោះគាត់ធ្វើតាមរបៀបអហិង្សាសំប្រេះសកម្មយើងយកច្រឡំបន្តិចយើងមិនមែនអហិង្សាឯងអួយភាវនាតែសមាធិទេអត់ទេមហាស្មារតីគាត់ធ្វើចឹងនេះបាទតើយើងអត់មានកម្លាំងទេគេវាយវាយទៅប៉ុន្តែដល់ទៅអត់ទៅទេនឹងអហិង្សាទៅសកម្មទី1ទី2យើងមិនសហការជាមួយនឹងជនបរទេសជាទៀតអានោះគឺសំខាន់បំផុតយើងអាចធ្វើបានថាប្រជាពលរដ្ឋខ្មែរអាចធ្វើបានដែររាល់ថ្ងៃសេដ្ឋកិច្ចយើងមកប្រសាអីខ្ញុំលើកករណីតូចដូចជាអ្នកចំត្រីនៅព្រៃវែងខ្ញុំជួយទៀតមូលនិធិខ្ញុំមកជួយឲ្យក្មេងៗបងប្អូននឹងចំត្រីដល់ព្រៃភូមិគាត់ដល់ពេលត្រូវចាប់ត្រីនោះទីម្យ៉ាងពួកវាយកត្រីទៅចូលមកវាទៅចុះម្លាយត្រីទីផ្សារมันរួចផ្លាច់ដើមទីកន្លែងឲ្យត្រីទីផងអានេះវាសុវត្ថិភាពក៏ប៉ុន្តែមកពីខ្មែរយើងខ្វះស្មារតីជាតិយើងត្រូវស្វែងរៀនសកស្រាយថាដើម្បីប្រឆាំងនឹងអាណានិគមយើងឈប់ប្រើពាក្យអន្តរប្រវេសន៍ទៅពីព្រោះមិនមែនអន្តរប្រវេសន៍ទេគឺនិគម
បែនសវណ្ណគាត់ប្រើវានៅហើយបាននិយមបន្តថាគុំនេះគុំពីមកឈៀនពៀនមកយកស្រុកយើងមិនមែនអន្តរបវេសទេប្រទេសយើងគ្មានអីពីមកអន្តរបវេសគេមានដីគេចង់បានគេមកយកដូច្នេះឥឡូវដល់អាណានិគម2អាណានិគមជួនផងអាណានិគមចិនផងទល់នឹងមហាអំណាចអាណានិគមទាំងអស់នេះខ្មែរយើងមានកម្លាំង15លាននាក់10លាននាក់ចោះដកគេចេញទៅរត់ទៀតមិនដល់ដល់កាមើលយើងបំប្រើរបស់គេទៅរបស់ខ្មែរយើងមានថាស្ល័យជាទីផ្សារដែលគេនាំមកបន្តិចជួយអស់ប្រមាណជីវិតប្រើជាងតែជួយយើងទៅទៅយើងក៏ចាប់ទិញរបស់ខ្មែរយើងរបស់ឌីនោះបណ្ដាំដាក់លក់មុខផ្ទះគាត់ពូនគាត់ពូនកញ្ចៃនោះអានេះយើងជួយលើកជួយគ្នាយើងអានេះការដែលយើងមិនថាការផ្នែកខាងសេដ្ឋកិច្ចមិនថាការផ្សេងៗទៀតដើម្បីធ្វើរបបមួយងាយស្រួលទេដោយមិនប្រើអាវុធប្រទេសបារាំងខ្លួនម្ដងចាប់ខ្ញុំម្ដងប្រទេសបារាំងអាឡាំងជីពេគាត់ប្រើមាននេះគាត់ចង់បដូររបបរបៀបរបបជំនួសដូចទីតាំងរើសប្រែពេលនោះគាត់ធ្វើប្រឆាំងគេគ្រប់គ្នាគេបារម្ភទោះគាត់ខ្លាចណាស់គាត់ធ្វើសំឡាញ់គាត់ណាពេលនោះគេនៅធ្វើការនេះឡើយដល់គាត់ធ្វើទៅពួកសានិកាពួកបរហមនឹងប្រឆាំងគាត់វាធ្វើបាតកម្មខែគុតធ្វើក្រៅមកខែគុតធ្វើបាតកម្មអត់មានមេត្រូអត់មានភ្លើងអត់មានអីទាំងអស់ស្ទះទាំងអស់មកខែគុតមានរដ្ឋាភិបាលទុកមុនទីទីតែរងថ្ងៃនេះទុកអត់មុនទីជាពិសេសពួកនៅទីក្រុងបើយើងអត់ភ្លើងអត់មានជំនាញយើងទៅធ្វើការកើតដែរហើយមកខែនោះស្ទះមិនកើតបើនៅត្រង់ស្រែឲ្យរួមបានយើងមិនត្រូវការភ្លើងទេស្រុកខ្មែរយើងធ្វើបានដូចនេះបើខ្មែរទាំងអស់ចង់ធ្វើរបបមួយនាំគ្នាកិច្ចកុំទៅធ្វើការយកបច្ចេកទេសប្រធានបលិសអីទាំងអស់សូមឲ្យកិច្ចអត់មានទៅច្បាំងជាមួយអាណាបើអត់ធ្វើការសំសុំអង្គទុកដើម្បីរួមបានតែមួយខែទៅទទួលហើយមិនបាច់ត្រូវការទៅភ្លើងឬមួយអត់អីទេអានោះយើងជានិយាយដែរហើយអរទីចប់នេះខ្ញុំចង់សូមអរទាំងអស់គ្នាដោយខ្ញុំនិយាយបញ្ចឹងគឺថាយើងដល់រៀបរុងចុងហើយតើយើងប្រាក់យល់អីទៅបាក់ពីខ្ញុំទៅញាក់ឬមួយអីទាំងអស់គ្នាឬមួយយើងបាក់កម្មណាខ្ញុំសូមអរគុណបាទបាទអរគុណលោកលោកខាងអរគុណបងប្អូនជាបានជួយរំលឹកថាជំនឿទៅទៅជាបងប្អូនរបស់ខ្ញុំណាមកទេសូមសំដាយនៅខាងផងសូមអរគុណអរគុណដល់មកទៀតដល់ពីតាលោកតាលោកប្រជគុណអង្គលោកបានថាយើងអាចនៅពិសេសដល់មកក្រានដល់បានដូច្នេះសូមអរគុណបានមកក្នុងវិការអខែបៃជុំសូមសូមសូមដោយបងបុផាវិញខ្ញុំអាចដល់អតិជាតិអត់មានតែនិយាយច្រើនហើយបើឈប់ទេខ្ញុំនិយាយស្ងាត់ស្ងាត់តែពួកខ្ញុំហៅតាមខ្ញុំមិនទៅវិញណាបាទហើយខ្ញុំសូមបាទលោកអង្គនៅដៃខ្ញុំជឿបាទខ្ញុំចាំសូមមួយទៀតបាទចាំមួយបងសូមឲ្យគ្រូខ្ញុំជួយគាត់បាទចាំបាទណាបាទគឺត្រូវសហការដូច្នេះថ្ងៃនេះយើងជុំគ្នាបានច្រើនប្រើគណៈបកច្រើនសមាគមណាពីព្រោះជើញមកបើសិនជាប្រមាណថាបងវាគាត់ថាឥឡូវសូមអស់លោកជើញមកថ្ងៃ28នាំគ្នាទៅធ្វើបាតកម្មជាមួយខ្ញុំខ្មែរមកនេះឲ្យគាត់ចរិតខ្មែរបានជាថ្ងៃនេះអញ្ជើញមកពីគ្រូគ្នាដើម្បីយើងត្រូវធ្វើអីដើម្បីសហការគ្នានឹងខ្មែរមកដល់យើងសម្រាប់រួមរបស់គ្នានេះថាឥឡូវធ្វើបាតកម្មនេះទៅទាំងអស់គ្នាគឺប្រតិកម្មខុសគ្នារៀបធ្វើនឹងបន្តិចទេបាទគឺសហការមិនរួមរួមក៏ប្រាប់វារួមរួមទៅអារួមរួមចាញ់ច្រើនដងអានឹងច្រើនបាទដូច្នេះនេះហើយខ្ញុំបញ្ជាក់ទៀតថាខ្ញុំអត់មាននៅក្នុងគណៈបកប្រជាសំឡេងទីនេះណាបាទសូមអរគុណអ
ខ្ញុំបានដឹងថាព្រៃព្រៃចូលវិញតែទេតាមជំនឿបាទខ្ញុំបានជឿតែតាមវិធីក្នុងអរជាតោតថាបើចង់ក្រោយនេះມັນចង់និយាយឲ្យច្រើនទេលោកពេលវេលាខ្លីហើយប៉ុន្តែអាមកហ្នឹងតបសំខាន់បំផុតគឺថាយើងធ្វើម៉េចដើម្បីរកផលប្រយោជន៍ទៅខ្លួនពីថ្ងៃ23តុល្លារហ្នឹងសម្រាប់អនុវត្តបន្តក៏ហើយអាមកឃើញញាតិញោមខ្លះក៏ដូចថាឆ្លៀតសម្រាប់សំហោះលើអ្នកនេះដូចដល់អញ្ចឹងយើងរករួមគ្នាមិនឃើញទេក៏បើយើងដល់លោកជាកាលល្អកុំឲ្យសម្រាប់សំហោះលើអ្នកណាក៏ហើយបើសិនជាយើងជានិយាយទៅវាឃើញតរទៀតលោកញោមជាម្ចាស់ញោមប្រធានគណៈបកផ្នែកជុំក្រនៅទីនេះក៏បានជួយមកស្រាប់ហើយក៏ឥឡូវយើងឧទាហរណ៍ថាបើគេរំលាយឯកបញ្ញៈរបស់ប្រជាបរតយើងដឹងថានឹងវាអយុត្តិធម៌ទៅហើយក៏ហើយបើអញ្ចឹងញោមមិនខំមិនចូលរួមរកយុទ្ធសាស្ត្រជួនខ្មែរយើងក្នុងពេលហ្នឹងក៏ហើយដល់គេញោមទៅចូលរួមបោះឆ្នោតមួយទៀតអាចឃើញថាវាអយុត្តិធម៌ហ្នឹងក៏យកទៅចូលរួមបោះឆ្នោតមួយគណៈបព្វជិជនហើយយើងយកតែចូលរួមគឺថាវាអយុត្តិធម៌ក៏យ៉ាងមកយើងច្បាស់ទៅប៉ុណ្ណឹងទេព្រោះមិនថាប្រទេសកំពុងយកក៏បាទថ្ងៃនេះខ្ញុំបាទបាយចិត្តណាស់មកពីដំមកបាទបាទមកដល់ដើម្បីជួបរួមពិធីលើកពិធីប្រទីបក្រុងបាលីព្រោះថាជាចំណុចលឹកសម្រាប់ដោះស្រាយប្រទេសជាតិយើងបាទហើយខ្ញុំជាប្រធានណាស់ជាបាទជាផ្នែកគាត់នេះខ្លាំងបាទគឺខ្ញុំតស៊ូដើម្បីឲ្យប្រទេសខ្មែរយើងមានសិទ្ធិសេរីភាពនិងជាតិកាយនេះជាគោលដៅនៃរណសិរ្សប្រទេសខ្មែរហើយយើងបានបង្កើតរដ្ឋាភិបាលនីតិនៅទីដំណើរខ្ញុំធ្វើការជំនួយនេះជាចម្លើយអ្វីដែលបណ្ឌិតជនបងប្អូនទាំងអស់កំពុងរងចាំថាតើដំណោះស្រាយយើងពីណាហើយខ្ញុំសាគុណទាំងអស់បងប្អូនខ្មែរណាពួកខ្ញុំបានយកពាក្យបណ្ដឹងបងប្អូនខ្មែរក្នុងនីតិខ្មែរក្នុងសុខไทยដែលគាត់បានដាក់ពាក្យបណ្ដឹងបងប្អូនរុកអេលីអេបែបយ៉ាងខ្ញុំបានយកមកដឹងអន្តរជាតិរួចអស់លោកលោកស្រីមានប្រសាសន៍ដែលចង់ថាខ្ញុំមានការសប្បាយនេះណានេះហើយជាវិទ្យាភាពរបស់លោកដែលជាអ្នកជាតិបាទខ្ញុំជាក្មេងជំនាន់ក្រោយបាទជាទាំងស្នងស្រីបានប្រាប់តវិញពួកអស់ពូក្នុងអស់តទៀតបាទប៉ុន្តែខ្ញុំក៏មានកម្លាំងដែលសម្រាប់ជួយដល់ប្រទេសខ្មែរយើងឲ្យមានសិទ្ធិសេរីភាពក៏ពីដែលលោកក៏បានអរងលើកចុះបើគេដកឯកការសតិជាតិទៅសួរថាមានអីឥឡូវយើងមានរដ្ឋាភិបាលមានទេមួយនៅប្រទេសដើមហ្នឹងបាទជាចំហពេញទីពឹងឯកលិទ្ធិក្រុមទីក្រុមបរិយបាទនេះគឺជាចំណេះខ្ញុំសុខស្វាគមន៍គណៈបញ្ញោបាយអស់លោកខ្មែរគ្រប់និន្នាការដែលមានបំណងចង់ចូលរួមដោះស្រាយបញ្ហាប្រទេសយើងពលមានបាទបាទនេះជាចម្លើយខ្ញុំដែលចង់ឲ្យជម្រាបដោយសារពីវិជាខ្លីគឺថាតែយើងធ្វើយ៉ាងម៉េចពីដែលទីតកឲ្យយ៉ាងការជាជាទៅយើងមានរដ្ឋាភិបាលនីតិហើយបងប្អូនខ្មែរទាំងអស់ណាគ្រប់គណៈបករួមធ្វើការជាមួយគ្នាខ្ញុំគ្រាន់តែបានឈានមុខក្នុងការទាមទារតែប៉ុណ្ណោះប៉ុន្តែអ្វីវិញទាំងអស់ខ្ញុំអាស្រ័យទៅលើបងប្អូនខ្មែរជាអ្នកសម្រេចពីប្រកបជាតែគឺអាស្រ័យទៅលើបងប្អូនជាប្រកខ្មែរខ្ញុំក្រំតែបានឈានមួយជំហានធ្វើការជាមួយប្រទេសកាណាដាបង្កើតនៅឆ្នាំ2012បង្កើតមកទីទីទីដាក់ប្តឹងទៅ ICC ទៅសហគមន៍អឺរ៉ុបទៅអង្គការសិទ្ធិមនុស្សនេះខ្ញុំបានជួបនិស័យរ៉ូណាល់ស្មីតដូចនេះបាទនៅអង្គការសិទ្ធិមនុស្សបានលើកពីការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសខ្មែរហេតុអីបានរបបសិទ្ធិហេតុអីបានជាត្រូវចាប់គេដាក់គុកប្រតិកម្មបច្ចេកទេសយុបលបាទហេតុអីបានពិបាកណាសារព័ត៌មានសេរីអង្គការអីទីទីណាហើយសារទាំងអស់នេះគឺជាការរំលោភសិទ្ធិមនុស្សក្នុងរបបខ្មែរណាអញ្ចឹងខ្ញុំអនុញ្ញាតឲ្យខ្ញុំលើកទៅ
ទៅអន្តរជាតិមានពាក្យបណ្ដឹងបាទខ្ញុំសេចក្តីបណ្ដឹងណាហើយមានការឆ្លើយតបពីភិនសេក្រាំងដាម៉ាហើយអង់គ្លេសអូស្ត្រាលីហើយនៅអឺរ៉ុបបាទអានេះគឺជាលទ្ធផលជាខ្ញុំមួយផ្នែកទូទេបាទខ្ញុំមួយផ្នែកហើយបងប្អូនសេចក្តីជាគ្រប់គណៈបរិយោបាយដែលជាអ្នកស្នេហាប្រជាសាស្ត្រាជំនាញផងណាខ្ញុំឃើញសប្បាយចិត្តទោះបីជាខ្ញុំហត់ប្តេជ្ញាគុណព្រះអង្គសុខអូនហើយលោកអង្គព្រះវិសុទ្ធទទួលខ្ញុំយុគមិញខ្ញុំមកបាទគេខ្ញុំបានបាទរងចាំពេលនេះជាពេលវេលាដ៏មានតម្លៃសម្រាប់បង្ហាញនៅបេះដូងរបស់ខ្ញុំជួយបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅជុំវិញពិភពលោកណាក៏ដូចជានៅទីនេះបាទទីពិសេសសម័យទីរបស់ខ្ញុំប្រដាក់ទេគេចាប់18នេះហើយខ្ញុំនេះជាកាត់ទុក9ឆ្នាំគេដំឡើងហើយបណ្ដោះអាណត្តិទេគេអត់ស្អប់អត់ចេះអត់ស្អប់អត់លែងហើយគឺថាវិបត្តិនយោបាយចប់ទេកិច្ចប្រំពៃទីក្រុងប៉ារីសនៅខាងគ្រប់ភាគីទាំងអស់មានសិទ្ធិក្នុងការធ្វើនយោបាយហេតុអីបានជារលីគណៈបកប្រុសជាតិហេតុអីបានជបិតខ្ញុំជាខ្មែរនេះដែរខ្ញុំមានសិទ្ធិធ្វើនយោបាយដែរទេនោះបាទហេតុអីបានជបិតទៅខ្ញុំបាទត្រង់ហ្នឹងគឺផ្ទុយទៅនឹងទឹកប្រំពៃក្រុងប៉ារីសខ្ញុំមិនលើកពីការរំលោភអធិបតេយ្យភាពរំលោភឯករាជ្យដែលលោកហ៊ុនសែនលោកថាគាត់មិនមែនអាយ៉ងប៉ទេទេប៉ុន្តែគាត់និយាយខ្លួនគាត់គាត់ថាគាត់ជាអាយ៉ងទៀតណាតោះតោះជួប100000អ្នកនៅក្នុងផ្នែកអានឹងគឺជារំលោភនៃក្រមទីក្រុងប៉ារីសហើយខ្ញុំបាននិយាយតវ៉ានៅក្នុងថាគុំអរ៉ុបរងការអតិជាតិអ្នកណានៅប្រទេសដានម៉ាកក៏ដោយខ្ញុំបានជួបជាមួយអ្នកនយោបាយគឺខ្ញុំតវ៉ាថាសូមឲ្យខ្មែរណាណាបង្កើតជារដ្ឋាភិបាលនេះទេដើម្បីតវ៉ាខ្ញុំធ្វើដោយច្បាប់ទេខ្ញុំធ្វើដោយសន្តិវិធីទេផ្អែកទៅលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសខ្ញុំអត់មានអាវុធទេហើយគេបង្ខំបង្កើតរឿងប្រឌិតយកអាវុធមកចោលប្រកាន់ថាខ្ញុំនឹងធ្វើរដ្ឋប្រហារខ្ញុំមានណាខ្ញុំមានតែបិញនឹងប្រកោខ្ញុំព្រៀបថោឬគល់7មករាមានទឹកនាំដើម្បីស្បស្ដាយដល់បងប្អូនខ្មែរបាទតែប៉ុណ្្នឹងនេះគឺជាគោលដៅអ្វីដែលខ្ញុំចង់ជួយខ្មែរតាមសមត្ថភាពរបស់ខ្ញុំដែលខ្ញុំបានធ្វើកន្លងមកអញ្ចឹងថ្ងៃនេះអ្វីដែលខ្ញុំបានស្ដាប់ប្រតិជនក៏ដូចជាបងប្អូនទាំងអស់លើកឡើងពីបញ្ហាប្រតិជនពីទុកង្វល់ពីចប់បានដំណោះស្រាយអញ្ចឹងខ្ញុំមានជំហរមួយដែលបង្កើតបរិថាបាននេះដែលមានប្រទេសដាំម៉ាខ្ញុំធ្វើការជាមួយហើយចូលច្បាប់ដូចអស់លោកកណ្ដាលកណ្ដាលអាសនៈអង្គការសហជាតិមកកណ្ដាលទីដកនៅទំនេរមេថាបាអរ៉ុបបានមិនតែមកស្ដាប់ឲ្យខ្ញុំអរគុណសហគមន៍អរ៉ុបនិងអង្គការសហជាតិនិងសហរដ្ឋអាមេរិកដែលបានដាក់ស្ថានភាពឲ្យមិនទទួលស្គាល់របស់ខ្ញុំតែចំពោះការរំលោភសិទ្ធិរបស់ប្រជាខ្មែរខ្ញុំសូមថ្លែងអំណរគុណចំណុចនេះហើយជាចំណុចវិជ្ជមាននឹងជាក្តីសង្ឃឹមសម្រាប់បងប្អូនខ្មែរដែលខំតស៊ូបាទសង្ឃឹមបាទនេះហើយជាចំណុចវិជ្ជមានដែលខំបាតកម្មនៅខំត្រៃឲ្យនេះជាចំណុចបន្តចំណុចមួយដែលលើកឡើងថារួមគ្នាធ្វើការតែមួយខ្មែរជំនាញខ្មែរតែមួយនេះហើយដែលយើងប្រឈមនៅគណៈអង្គការអង្គការសហជីវិតបានចំណុចចំណុចច្បាស់ហើយគឺថាយើងរួមតាមវិធានណាឥឡូវមានរដ្ឋាភិបាលហ៊ុនសែនហើយនឹងមានរដ្ឋាភិបាលទី1បើសិនជាបងប្អូនផ្នែកទាំងអស់រួមគ្នាបង្កើតនៅវិធានបើសិនជាមិនពេញចិត្តខ្ញុំគឺថាវាចង់រដ្ឋាភិបាលនេះប្រទេសនឹងឲ្យល្អហើយយ៉ាងណាមួយចំហដឹកនាំមកច្បាស់នោះទីទីយកអាសនៈនោះទៅនេះហើយជាសម្លេងរបស់ខ្មែរហើយយើងធ្វើការនៅលើអន្តរជាតិពេលនោះអន្តរជាតិយើងត្រាប់យើងហើយប៉ុន្តែបើសិនជាយើងធ្វើការខុសច្រកនោះនឹងមិនមានប្រសិទ្ធភាពទេអានេះគឺព្រោះតែរំលឹកក្រុមចំណិចទំនៀមកន្លែងទៅនឹងជាទំនៀមសម្រាប់ផ្នែកដោះស្រាយបាទអានេះខ្ញុំមានអង្គសាសប៉ុណ្ណឹងដើម្បីជួយជូនដល់លោកពូនអង្គមានលោកពូនអង្គឲ្យបានតែប៉ុណ្ណឹងបាទសូមអរគុណលោកណាចូលណាមកឆ្លងមានចូលទៅបាទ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 ហើយនិយាយពីអីជាចក្តដៃលើពីលាននយោបាយបងប្អូនបានប្រកាសហើយកិច្ចប្រជុំទីក្រុងប៉ារីស
ដែលមានមកឆ្នាំដល់ខែដល់ថ្ងៃ21ខែតុលាឆ្នាំ1981ហ្នឹង23ដុល្លារបន្ទោបានវាចង់បោះឆ្នោតនៅឆ្នាំ1983ហើយមានគណៈបក3ដែលទៅកាន់កាប់ប្រតិការជា4និយាយទៅមានពុំច្បាស់ពីហ្នឹងណាមានអេសវិមានពួកសាសនាហើយនឹងមូលនិកាពេលនោះគេយល់ស្របអស់គ្នាអ្នកដែលដឹកនាំប្រទេសទៅថ្ងៃក្រោយគឺគុំសាសនាស្មងគុំថាបែបគាត់តំណាងដោយឆ្លងណាច់រដំជានោះសម្រាប់ចការបានគេឲ្យទំនួនទៅសម្រាប់ជានោះជាប្រធាន SNC ហើយសម្រាប់ជានោះក៏គល់ខ្លួននេះជាអ្នកបាក់ខ្ញុំបាច់ទៅឲ្យរដ្ឋាភិបាលជាការអឡូវនេះយើងយល់របស់នេះថាកិច្ចប្រំពៃទីក្រុងបារីហ្នឹងវាអត់ដាក់ទេពីព្រោះម្ដងរណាមីតដែលតំណាងឲ្យកាតាជីវិតក្នុងក្រុមនេះទៅធ្វើរបាយការណ៍វត្តឆ្នាំបន្ទាប់មកទៀតក្នុងក្រុមនេះសហភាពអឺរ៉ុបក្តីសហរដ្ឋអាមេរិកក្តីអូស្ត្រាលីក្តីគេកោតទោសលោកហ៊ុនសែនថាជាអ្នកបំផ្លាញលទ្ធិជាតិសាសន៍នៅក្នុងខ្មែរហើយយើងកុំច្រឡំថាគាត់ទៅអាមេរិកក្តីអង្គការសហភាពជាតិហ្នឹងហើយមកអឺរ៉ុបនេះក្តីមិនមែនជាកន្លែងដែលគេទទួលស្គាល់គាត់ទេជាបោះឆ្នោតតន្ត្រីឬជារដ្ឋាភិបាលស្រុកដែរនេះរឿងនេះគេមកនិយាយរឿងមួយផ្សេងវៃបលុហ៊ុនតែគាត់ខិតខំខាងទៅជាប្រដ្ឋថ្មីនៅក្នុងពិភពជាតិថាប៉ុន្តែនឹងគេទទួលស្គាល់គាត់ជាប្រមុខនៃរដ្ឋាភិបាលជាតិចាប់ថ្ងៃនេះនៅក្នុងគោលការណ៍នេះដែរគេឃើញថាបងប្អូនខ្មែរត្រូវតែគោរពអតិក្រមព្រៀងរបស់គ្នាអតិក្រមព្រៀងសំខាន់បំផុតគឺនៅក្នុងគំនិតសាសនាជាតិហើយរៀបចំបោះឆ្នោតដោយសេរីត្រឹមត្រូវពហុបកមិនថាណាណានឹងដូច្នេះជាផុតទាត់ចောင်းអ្នកណាមួយទេលោកកានថាបាននិយាយថាអត់យកមកណាធ្វើសិត្រូវឥឡូវនេះអន្តរជាតិមួយចំនួនគេមិនអាចអានេះខ្ញុំយល់ថាគេមិនអាចទៅរៀបចំដូចឆ្នាំ1991នេះមកវិញទេពីព្រោះអីពីព្រោះនឹងដល់ខ្មែរសប្តាហ៍ថ្ងៃនេះវាអត់មានមនុស្សស្លាប់មួយថ្ងៃមកប៉ុណ្ណេះនេះវាអត់មានមនុស្សល្ហែងកាហានបាត់បាយកាត់សម្រាប់គ្នាតាមផ្លូវទេមួយពីរហាក់ក្រុមអឺរ៉ុបគឺមានបញ្ហាចម្បងនៅប្រទេសផ្សេងផ្សេងទៀតនៅតំបន់ពិភពលោកយើងហើយគេជំរុញឲ្យយើងនឹងចោះចាស់គ្នាចឹងហើយបានជាគេដាក់ជន់កម្មរហូនសៃជំរុញគាត់ឲ្យមកចោះចាស់គ្នាហើយបរំរបស់គេនៅកន្លែងណាគេយល់ថាបើសិនណាជាអត់លោកហ៊ុនសែនទៅតើមានផ្នែកណាអាចទៅកងកាទេពីព្រោះគេមិនចង់ធ្វើបុកផ្នែកនោះទៅជាអាណាចក្រដូចនៅប្រទេសផ្សេងៗទៀតដែលគេធ្លាប់កត់ខំយករបបជាតិតៃនឹងទៅអភិវឌ្ឍទៅម្ដងដែរគេមើលទៅឃើញថាយើងបាត់មានលទ្ធភាពនឹងប្រើប្រាស់លទ្ធិជាតិតៃនឹងទាំងទីយើងនៅតែឈ្លោះមាននិយាយទៀតអណ្ដាងគ្នាណាមិនព្រមមិនព្រមគោរពអតីតយើងនិយាយហ្នឹងបងជឿនអស់គ្នានឹងធ្វើទៅតាមអាចប្រព្រឹត្តនឹងបញ្ហាខ្មែរចង់ឲ្យជួយយើងគេ
cũng bóng chiếc cái áo chiếc chiếc có phải tay dương như ấy nhạc tạc nông sống cái áo tay nhạc tạc đấy bán chế chế của ốc lộ phiền bạc thế, hai chiếc ngon cái nế cái nế, từ tục bỏ tế thả bỏ tế mấy loại chế chế một chí chuẩn của mình chẳng anh nâng chương, chương chụp cuộc sống mình thấy cho anh nâng mau đặt chí mục chẳng tiên anh xua khuôn dương mình anh xua khuôn dương mình hai chiếc thời tệ tôi rút cả sát kia thế này rằng hãy thử chắc tham chú dương tầng và khi họ dương thập ngày nhân mình nè non thiết thì cả phía cách trong phiên thì trong phần gì ngọt nhiệt hãy có bốn ngọt hiếp bằng kết thúy thả dương nơi tài tầng thì riêng riêng xuống nữa nế có mong mò bị lý mong mò bị đu xong bây thì dương tầy nè thả con thò nữa đấy dương dây kẹo thầy cứ thế ông ta chia cái gì mới tới khi mà dân nó bia bia cam cổ lúc thế thì buông nhóm dân tây phương phật cảm nó cứ mình mến tự trong kia thì mình sẽ mạo thế cứ dân sống áo group hay profile nó hết sống áo là không rộng lắm đặt con cam chiếc thập hộ vua lục quân tế quát nơi để rưng từ tân chỉ đẹp quát tha thử trái của rút phách pro viên bọt nó thần tới cho bị thoát chụp vua cái nạn bạc của họ của dân mệnh phương nó mẹ cái nạn bạc mua chứ ký thử mết bọn bọn mai mình có hai con lúa của lực cho bắt tất cho luôn bọt nó ở bằng thần tới kế an thì bật tân là thì dân bị dây trời thiết kế năng bị chú nực nhận cái ca thế áo từ chuối cho trông người rung cái đấy cứ dư cái nên hạ tăng mùi chìa đẹp dưới tất tay đến thời gian của phạt quán mùi chìa rung mùi tại hạ cung như thế bà răng thì dư cái bắt cam hỏi tóm và chỉ cho hai máu phải trông khỏi đi đi dư khi được học như ấy luôn em nên mặc trong bàn cà phê của từ quân sáng ta đã dẫn mãi lắm lần bay lắm khi ta nắng tay lưu quân sai và kế nếu chuôi ta là thích và chia tay tay nơi cực mãi và dân là chỉ lúc ở cá sẽ bị qua kỳ nên cho mẹ kế trong thời gian của bạn sẽ xây đài hát kế xong ai cũng muốn xây được lúc cái phương liên đi gần bay hát kế ta là thích chia tay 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 lúc trước khi học viên tiền toán rồi còn phải kế đã tăng cao vô lực không phải thì là như mình từ hai sáu quá chú quá hoặc là tôi để già quá chú quá tôi quen quá nhiều tôi sẽ là không cho chú quá nhiều nhưng thời đại cả cả người ở ba nhận để chế tạo tài lưu nhé cùng từ khi biết phát triển chặt luôn như đất ta cùng do mai đã chia sẻ thân hơn chứ khác khác như là bạn hay biết thông thông đôi khi tôi luôn là vừa ở ôn như lại cũng nữa rồi những chuyện như thế là bạn đại sát đừng phải chia bạn vật ta chú nè mai bạn vật ta thế mình bạn vật ta thế thế cái này vừa chia hay thả là chia chia lại và tại chuẩn có thứ tục bộ mà lên nhận người dân mình nông thôn cũng rất là cạn to về tiền nhé thời gian cũng bằng đại chứ thì anh mới xoắn được kinh tế chung những cái thứ và cùng chung cái thế tặng vào tập này lúc đi ở miền phía thì chết để đi về từ đó về không cho mọi người vào mà bạn có muốn học bài nào chúng ta phải có không mà cần ก็จะมีมาได้ครับบางครั้งเราต้องการมันเอาลงมาลงเนาะเพียงนั้นจริงๆใครมันจะมีมุมชมมันจะมีมาติดจ๊อกตัวเนี้ยนะครับก็ประเทศที่กําลังไปตรงนี้มันจะมีกําลังบ้านเราก็มีความสําคัญอย่างนี้ก็จะเป็นอันเนี้ยเปลี่ยนไปเปล่าอย่างนั้นครับ
ពីអាណត្តិយ៉ាងយូរខ្ញុំសូមប្រាប់ពីអាណត្តិយ៉ាងយូរយុទ្ធសាស្ត្ររបស់យួនគេយកទឹកដីទី 1 ទី 5 ទៅ 5 ទៅ 6 ឆ្នាំហើយគិតបានដល់
thì hát ngang tầm nào chó từ mốt để ở hỏi cao đến bạc từ trên này phải dân dụng tiếp tạp tạp tiếp tạp tạp hơi thiêu thùng thó nguồn chía tạp tạp lướt lên tôm khi phê hạ tạp tổng đại ngôn lòng dẫn tiếp tế cục chẳng ngang ngọt và trùng rung nhà to tu bộ chi chỉ vẫn nằm quay phán một thêm bảy giờ lá cứ mình bắt đầu xí liên tái với bạc cao xe cho làm ăn xe chi phí là chia đài nhưng tổng đại ngôn lòng dẫn lúc nhưng lô ca tương sáng nhưng con có thể trong thai cùng đi nhận ra lực và vay trong năng vay chuốn lắm mà ngay bây giờ ba mươi rồi bảo sắp bây giờ sắp rồi bốn chuốn hà nội sắp nhập bằng ngọt bây giờ rồi ba mươi ngày tinh mà thật phải con có phải hay rất lúc bánh vô tiên là không phải nổi đôi chân này chuốn như đi bắt một ngô rất là mong cáo có những cả trò chàng là hả lớn lúc xì ốc sẽ là cái chuối chuốn thì chỉ đưa một tên đấy bà đôi chân này tổng rộng viên khai và thay bay đô la nằm một con bốn cái trong bối chỉ kê một lọc chỉ dẫn bất tổng nào được lộn nhân sản lộn mùi hút nhân sản hay là chỉ kê lộn chỉ dẫn bất tổng nào được bất tạp nhằm vào cái mảnh chư miên phê là thế chỉ giúp con bái vọng viên sản chỉ ăn mà tắt nơi chỉ muốn và chia chiếc mảnh và sáng tổng rộng 23 mùi na cả đáo cứ kê trân ăn một quát nâng cổ rộng rộng hết ăn một quát tiện trân ăn một quát cổ rộng hết ăn một quát thực ra cái trung tâm trong là những sự bán chạy từ ra cái chiếc chiếc máy mình mới được ra rất là đi bán mua đấy nhẹ na cái đầu chúng có đang được rất là bán rất nhiều cái trung tâm móc ăn quạt chút cái chiếc chiếc máy thì pro rất là đi bán luôn bán chuột sau phải sang tham gia một cuộc rồi mày ta có rất là bán được được tôi thì tham gia một cuộc rồi mày tôi thì cái trung tâm trong là gì nữa rất là bóc chiếc rất an miên rất là quay lại trong bán giá thì pro chiếc rất máy chỉ một trăm tệ để dân nên không thể chi tập lại ao sức và chiếc cơ chỉ một trăm tên, để chiếc cơ rót chỉ thông từ nét từ na anh nói tôi sẽ cầm chiếc cứ và chiếc cơ rót máy nó mang ra cái chiếc nét tổng ra, là có vẻ anh nói tôi bị bạc. Và chưa nói cho quả sáo trò cá gây sáo sạc sạc chiếc được biết lắm đấy. Phi anh nói tiếp theo dù và cái lần đi chuôn được nông sâu đấy trong mình ra thì anh to phải thế này. Anh nói đi công một chuôn đi công chưa chuôn được nông rất là lạc được được đâu á. Lần sáng anh tạm nhân là bán mày hai cái con nó thì luôn cái nạn mà bàn tiền bởi dân con đang giúp mà nạn tiền đang giúp tiền nạn đang tham mà nạn tiền việt nam đang bị kiếm của dân bọn sao thì cho cha như thế nè mình khai thì có bị kiếm mê được trong tập bóng xe đi tắt tập bóng chỉ có thấy mũi thì xoang có thấy mũi lão mình khai cho mà nó mà học luôn vô tình cha nào không ao như thế chứ phải vô tình cha nào cho bạn lớn trong việt nam quan quân quan quân cực trả nào tới thấy việt nam đôi khi bắt con ra chiến bắt con ra chiến thì khi nào bây giờ rồi giờ cái thì trò chán á cái thì bỏ áo đau thì lấy trần trần và cái viên thì lấy của bộ quan thì đặt cái nó lớn nhóm lớn lên việt nam một con với cái bay thì như vậy thì mình không tặng nó nữa và do cái cái bay nó liên tê trong thời gian thì thò con cái nhẹ tránh cái phần trôn chằng cuộc thì chỗ mà tiên tiên bây giờ còn mình còn làm gì ai đẹp nhất mình không mình hiên gió mình hiên lắp bóng ấy phải chia rót đẹp bóng sang cái cô cái bài lúc hỏi lấy tay chỉ vứt bóng con trong cáo đi lúc nó phải chia tình con tay chưa bảo đấy là tôi và chúng nói chắc là được chứ nét cần nét ông ra chiếc lưng xong chẳng phải khá lẽ thì làm bóng khó thì hỏi mặt khá lẽ hỏi chứ bác xong thì đây xong bàn tay chăn nặng chứ bác ông ra chiếc lưng gì cho nhà bọt nào cho nhà bọt nào nhé nào đang tới đầu lúc cái đấy là anh sẽ chuốc hai công rốc trò chạm vào sau lưng lúc bom máy đi lá cách trò chạm luôn con cháu kê mình ăn ao dương được cắt bọt nhưng mà ở mà chạm mặt tê thì nên sợ để bắt con ra chiếc đầu tiên này và đối với Việt Nam là quốc gia phát triển mạnh nhất cứ thắt lên lớp và chia bọt nông thôn lên càng phát triển và sớm hơn trong trong sáu mà được à được bao bom lô được lấy bây giờ là cười mấy thấy chia chia lấy chia trong cửa mấy là nó được bom lô thế à quá nên rất ham khát là làm thế ở đây ham khát và ham bán này và bán trong bán ra mà ham sang một khi mua ở thùng và ban mà ha sao mà chi môi về thống bây giờ được không class đấy về được không mà rồi về rồi đấy vừa làm đây về tiền tiền rồi lộ mà lấy cái nó một sang năm hai
phân bởi dưới ba mà hai ta một khi môi cung tôi chỉ thọc cho đau ra chè phân to một chiếc và sao một khi nó quay xuống một tí là nó đối chiếc và sao một xài là quả ta tôi sơ thì phải xăm thịt giam thôi đấy chỉ xăm xăm nó cứ ớt hơn tôi quay sau quả nó là ba chôn bó cười phụ hiện bị bóng nó ớt tôi sao tôi ớt ra vẫn thế thật ma không sử dụng chết thà bỏ dân thơ sao một khi mà hà sao một khi được bán sau bỏ ruột mà hà sao một khi nhìn bao nhiêu bỏ ruột mà hà sao một khi mình bán lột vơ ta như bỏ riêng riêng luôn à nó dù bỏ còn lốt phải thử còn lốt lột vơ tâm phải nó còn chê thế nhé hả còn chê thế nhé còn muốn một hai thế nhé đâu ra trong thế giới nhưng mà luôn tâm vô cái ba của ma thương năm tâm công chê công vô có phải khai công phải con thả đi chứ không luôn chốc và thật ra còn lắng đâu nó được vô còn bảo còn chí mình bỏ nó còn bằng chí cái bà thả như thơ hai thả mẹ là bà dơ như thơ đó nó thơ có ăn có à nó sạc chết đó hai chết đó chắc là thế này mà không đi tạm dự bỏ mà phật đạt má kia dê cũng vô mó có mình ra cái là ông mình không nhé mình tới là ông mình không rồi thôi là mà một buồn gì vậy nó phần nào nói mình thôi ông không nó cũng nâng cho đó phần khác bảo thân nam để lộ vơ chết bán không còn chê nhé đó thân ta như bỏ vào lộ cho còn chê bộ lúc trong lúc lộ trong to qua rồi chứ còn lơ tay trong thư hình thân bỏ lộ tâm không được chê phải tiết không được phải phải tiết vô đi ba mà mang thật và các năng lượng của vô ban chia ra nó trở tốt ngày trước thì thao bảo lộ tốt vô đề năng kiểm cho nước ai vẫn một trôi của mình bất quả khai là chê thế thế không nên bàn thế thế là khả hát nó không thì giờ cũng quay được nó cũng được chọc mà nó lên dễ thế thế thôi nha chưa ăn được chưa ăn được chưa ăn được chưa ăn
មុនខ្មែរដែលត្រូវដោះស្រាយខ្លួនឯងទេដូច្នេះហើយខ្មែរនៅក្រៅស្រុកហើយខ្មែរក្នុងស្រុករួមគ្នាដោះស្រាយបានចេញរួចបើឲ្យអន្តរជាតិពីគឺពីក្រុមតែប្រាប់ថានេះគឺចេះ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 ណាណាទៅតាមគេហើយអត់តលឹងយើងធ្វើតាមគេមួយចំណែកទៅណាតែអាយុតែអាយុ23ដុល្លារនឹងហើយឲ្យយកមកធ្វើជាកម្មសិទ្ធិរបស់យើងដើម្បីដោះស្រាយអញ្ចឹងបានថាយើងចង់ធ្វើការផ្លាស់ប្ដូរផ្លាស់ប្ដូរបែបបដិវត្តន៍ពួកខ្ញុំមកជួយមកជួយរំដេតនេះថាបលីមានន័យថាធ្វើការផ្លាស់ប្ដូរផ្លាស់ប្ដូរផ្នែកចំណុចរបស់ជីវរៈណាយើងក្នុងក្នុងហើយដល់នឹងខាងក្រៅមានតែក្នុងនឹងក្រៅទេទាំងពីរនឹងរួមរងគ្នាដោះស្រាយបញ្ហាថ្មីរបស់ខ្មែរពឹងលើអង្គរជាតិពីជួយយើងដែរមិនមែនពីមិនជួយទេប៉ុន្តែពីជួយបានត្រឹមរដ្ឋភាពរបស់ខ្លួនបើយើងមិនជួយខ្លួនយើងផងឲ្យជួយយើងយ៉ាងម៉េចអានឹងអញ្ចឹងដែរចឹងបានថារហូតមកដល់ថ្ងៃណាមួយដែលយើងត្រូវរើគ្នាឲ្យក្នុងទាំងក្រៅនេះបើអត់មានត្រឹមសហការទេរួមរងគ្នាដើម្បីរកប្រដីនៃសាមគ្គីមហាសាមគ្គីដោយព្រះអង្គគ្រូមានណែសំនិកាចឹងបានអានឹងមកឯងបានអង្គរាជទីថាលីខ្មែរណាមិនមែនស្លាប់ទៅយីយេណាសាមគ្គីមិនមានណាមានតែក្នុងទាំងក្រៅតែមានតែក្នុងទាំងក្រៅទេយ៉ាងទីយកហ្នឹងឯងយកមកដាក់លើតុប្រាប់ថាហ៊ុនសែនខ្មែរនៅក្នុងខ្មែរនៅក្រៅគេត្រូវការផ្លាស់ប្ដូរគេអត់ត្រូវការខ្លួនទៀតទេដូច្នេះគេត្រូវតែធ្វើតាមខាងចិត្តរបស់ខ្មែរទាំងក្រៅទាំងក្នុងមហាសាមគ្គីជាតិធ្វើបដិវត្តដំបូងណាព្រោះសក្ការៈតាមនៃការបោះឆ្នោតទៅមួយទេបើយើងទៅខាងក្រៅខាងក្នុងរួមគ្នាបានហើយយើងទាមទារឲ្យគេមិនមែនដកអត្តនទេគឺថាពីជួបព្រោះតាមច្បាប់នៃអង្គការសហជីវិតគឺអត់មានទឹកដកសមាជិកប្រកបទេគឺគ្រាន់តែជួបព្រមទឹកជួបនឹងមានសទ្ធិយើងមានលទ្ធភាពគ្រប់គ្រាន់ដើម្បីនឹងរៀបចំរដ្ឋាភិបាលដូចចិត្តដកមិនមែនដកទេជួបបាទបាទសូមមានតែប្រណីមកសូមអរគុណ